بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا المصطفى محمد صلى الله عليه وسلم، وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين. اللهم لا علم لنا إلا ما علمتنا، وعلمنا ما ينفعنا، وزدنا علما. ثم أما بعد، فالسلام عليكم ورحمة الله وبركاته. وعليكم السلام. أقول في الله سبحانه وتعالى أو يوم من الأكاه ما تبني ساحل ما يلقيني تام رجع كان لايك طول تبو فيسبوك بتكا أبرم بتكا أبرم إسلام هاي تنين يوم نمين بطين بات ما يمتين دمبي شوروم جاي ربلي جون مبون تنقني دربون تام دان فسنا ستاب دان فسنا تنقني تام جاكيها تبو فيسبوك هاي តែពេលនេះផងដែរយើងក៏មានវិក្កមានកិត្តិយសចូលរួមពីគណៈឧស្សាហកម្មសាធារណៈអាហ្មាត់និងឧស្សាហកម្មដៃបិនសាឡេជាមួយនឹងខ្ញុំដែលជាអ្នករៀបចំស្របសម្រួលហើយក៏ចូលរួមបន្តិចបន្តួចជាមួយនឹងវិក្កមានយើងទីផងដែរអល់ឡោះអល់ហាំឌូលាប្រធានបទយើងនៅថ្ងៃនេះគឺវិស័យពីគុណទីរបស់ស្វាមីនៅទីអេជីក្នុងសាសនាឥស្លាមអឺតើវាជាប្រធានបទមួយសំខាន់ហើយវាជាតម្រូវការចាំបាច់ក្នុងការរស់នៅរបស់ប្រជាសង្គមថ្ងៃតាមចេញពីគោលការណ៍សង្គមបទជាទេយើងទាំងអស់គ្នាក៏ដឹងថានៅក្នុងគ្រួសារនេះលើមួយតែងតែមានស្វាមីភរិយានិងកូនចៅដែលជាសមាជិកសំខាន់នៅក្នុងគ្រួសារហើយយើងក៏ឃើញថាគ្រួសារគឺជាកោសិកាគឺជាផ្នែកមួយសំខាន់នៅក្នុងសង្គមដូច្នេះប្រសិនបើមានគ្រួសារដែលល្អគ្រួសារដែលប្រកបដោយសុខសប្បាយគ្រប់គ្រប់គ្រួសារយើងនឹងមានសង្គមមួយដែលប្រកបដោយភាពសុខសប្បាយអញ្ចឹងហើយបានជាអល់ឡោះថាលោកអាឡាជាម្ចាស់លោកមានបន្ទូលថាយ៉ាអាយូហាននាសអ៊ីនណាខ្លកណាគុមមិនសារវ៉អ៊ុនសាវ៉ាជាអ៊ីនណាគុមស៊ូដោអកបាអ៊ីលីតាអ៊ូហ្វុអ៊ីនណាខ្រមគុមអ៊ីនទឡាយ៉ាខ្វាគុមនៅក្នុងស្វាជារ៉តអាយ៉ាទី13នៅក្នុងគ្លៀនៃអាយ៉ាតកុរអាននេះអល់ឡោះជាម្ចាស់បានបញ្ជាក់ថាអបារាមនុស្សរោគទាំងឡាយជាការពិតគេបានបង្កើតពួកនេះអំពីតាមកំណើតទៅប្រុសនិងមនុស្សស្រីគឺអាយ៉ាំនឹងស្ទីហវ៉ាព្រះអង្គណាគុំស៊ូហវ៉ាអរ៉ាអ៊ីឡាហើយបានបង្កើតអ្នកទាំងអស់គ្នាជាក្រុមជាកុលសម្ព័ន្ធដើម្បីអ្នកទាំងអស់គ្នាពូតាមានជាពូតាស្គាល់គ្នាអរ៉ាអ៊ីឡាប្រសិទ្ធភាពនេះណាអ្នកបកពិតអ្នកដែលប្រសើរអ្នកដែលមានលក្ខណៈពិសេសនេះគឺព្រះអម្ចាស់ជាគេគឺជាបុគ្គលដែលមានការខ្វះខាតឬក៏តក្វាពីព្រះអម្ចាស់ស្ថានហួរតាលក្ខណៈជាគេបើយើងមើលនៅក្នុងពិនិត្យមើលនៅក្នុងច្បាប់នៃសាសនាខ្លះរបស់យើងគឺមានការយកចិត្តទុកដាក់ពួកក្នុងការបង្កើតគ្រួសារដែលប្រកបដោយសុភមង្គលបង្កើតគ្រួសារដែលប្រកបដោយមានការយកចិត្តទុកដាក់ស្គាល់ពីទូរទីរបស់ខ្លួនដើម្បីបំពេញឲ្យគ្នាទៅវិញទៅមកជាកត្តាមួយដែលនាំឲ្យគ្រួសាររបស់យើងប្រកបដោយការយកចិត្តប្រកបដោយការមានការគោរពនិងការស្រឡាញ់គ្នាទោះប្រកបបំណងធំនៃការបង្កើតឲ្យមានគ្រួសារនេះគឺបង្កើតឲ្យមានមនោសញ្ចេតនាបង្កើតឲ្យមានការយោគយល់បង្កើតឲ្យមានការរស់នៅប្រកបដោយសុខសប្បាយហើយនេះហើយទើបអ៊ីស្លាម
បានណែនាំច្រើនមានទាំងនៅក្នុងគម្ពីរអកុរអានក៏ដូចជាប្រសាសន៍របស់ព្រះគ្រីស្ទមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមទាក់ទងនឹងការបង្កើតគ្រួសារទាក់ទងនឹងការជ្រើសរើសគូស្រករតើធ្វើយ៉ាងណាដើម្បីតើមានក្រិតក្រមរូបសម្បត្តិលក្ខណៈសម្បត្តិបែបណាដើម្បីគបប្រសើរសម្រាប់បុរសនិងស្ត្រីយកគ្នាធ្វើជាគូស្រករធ្វើជាគូជីវិតរបស់យើងយើងឃើញថាមានប្រសាសន៍របស់ព្រះគ្រីស្ទមហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមលោកបានណែនាំមុននឹងយើងរៀបអតិពិធីលោកបានបញ្ជាក់ពីលក្ខណៈសម្បត្តិរបស់ស្ត្រីសម្រាប់បុរសដើម្បីធ្វើការជ្រើសរើសផ្លាយជាភិយារបស់គាត់ឬអាចផ្លាយជាគូជីវិតរបស់គាត់ក្នុងការនៅលើលោកនេះអញ្ចឹងគូជីវិតនេះភិយានេះប្តីប្រពន្ធនេះអាចជួយឲ្យគ្នាជំរុញឲ្យគ្នាផ្លាយទៅជាបុគ្គលដែលល្អនៅក្នុងសង្គមផ្លាយជាបុគ្គលដែលល្អក្នុងការតបស្វាគោរពទៅចំពោះអល់ឡោះជាម្ចាស់ហើយក៏ដូចគ្នាគូស្វាមីខ្លះក៏ជាហេតុនាំឲ្យគ្រួសារតក្កលភាពអពមង្គលធ្លាក់ទៅលើភាពទុសាមស្យតក៏ដូចគ្នានៅក្នុងសង្គមជាក់ស្ដែងយើងសង្កេតឃើញថាបរោះខ្លះឬក៏ស្ត្រីខ្លះកាលតែគាត់នៅលីវកាលតែគាត់នៅម្នាក់ឯងគាត់មានភាពអ៊ីស្ទីកោមកគាត់ប្រករពបានខ្ជាប់ខ្ជួននៅច្បាប់ឬក៏ទំនៀមទម្លាប់តាមបែបសាសនារបស់គាត់បានត្រឹមត្រូវតែបន្ទាប់ពីគាត់ទទួលបានគូស្រករជាភរិយាឬក៏ជាស្វាមីគាត់មានការកែប្រែដែលពីមុនគាត់ធ្លាប់តែងតែសំទោសតែការពីមុនគាត់ធ្លាប់តែគោរពអនុវត្តតាមច្បាប់របស់សាសនាឥស្លាមប្រសិនបើបរិបតែងតែទៅមស្ជីដដើម្បីសម្យ៉ាងថ្វាយបង្គំរួមជាមួយនឹងសាសនាឥស្លាមផ្សេងៗទៀតបើស្ត្រីគាត់តែងតែមានការបិទបាំងរាងកាយដែលឥស្លាមយើងហៅថាអោរ៉ាត់បានល្អតែបន្ទាប់ពីមានគ្រួសារមកគាត់បែរជាភ្លេចមស្ជីដគាត់ផ្លេចសម្លៀកបំពាក់គាត់ផ្លេចការបិទបាំងរាងកាយនេះយើងអាចជាសញ្ញាមួយបញ្ជាក់ថាការជ្រើសរើសរបស់យើងក្នុងការមានគូស្រករឬក៏គូជីវិតនេះមិនសមព័ន្ធណាឬក៏មិនសមប្រកបទៅនឹងច្បាប់នៃសាសនាឆ្នាំរបស់យើងទេពីនោះរបស់សាសនារបស់ជាព្រះយើងមហាម៉ាត់សឡោះរបស់ឆ្នាំលោកបានបញ្ជាក់ថាជុងកហិលមរអសុអរតៃស្ត្រីត្រូវបានគេជ្រើសរើសសម្រាប់រៀបការធ្វើជាភរិយានោះអាស្រ័យលើរូបសម្បត្តិ4ពីដោយសតានរយៈការគ្រប់សម្បត្តិរបស់គាត់តាមរយៈពូជបងរបស់គាត់តាមរយៈភាពស្អាតស្អាតរបស់គាត់និងចុងក្រោយគឺតាមរយៈការប្រកាន់ខ្ជាប់នៅសាសនារបស់គាត់ហើយជាចុងក្រោយជាករីក៏បានតាមថា comfort with their dignity that they have ចូលអ្នកធ្វើយ៉ាងណាជ្រើសរើសឲ្យបានដាច់ខាតចំពោះស្ត្រីដែលគាត់ប្រកាន់ខ្ជាប់នៅការគ្រប់តាមច្បាប់នៃសាសនារបស់គាត់បសន្នបើអ្នកមិនធ្វើដូចនេះទេតារីដិតជាតាថាអ្នកនឹងទទួលរងនឹងការខាតបង់នឹងការបរាជ័យក្នុងជីវិតគូរបស់អ្នកទាំងដូនយ៉ារហូតដល់អាខិរៈក៏មានលក្ខណៈសម្បត្តិចំពោះបរោះដែលអាណាព្យាបាលស្ត្រីត្រូវជ្រើសរើសជាគូសម្រាប់កូនស្រីរបស់គាត់ផងដែរដែលមានប្រសាសន៍របស់ជាព្រះយេហូវ៉ាសុលឡោះវ៉ាលីសិនលោកបានបញ្ជាក់ថាអ៊ីដាយាអកុមមិនប្រទោអាលីញ៉ាហូវ៉ាខូលូផូវ៉ាហ្សូវីជូហូពេលដែលមានបរិះណាម្នាក់ដែលអ្នកឃើញថាគាត់ប្រកាន់បានជោគជួនបានហើយយើងអាចទទួលយកបានចំពោះការគោរពសាសនារបស់គាត់និងមានអត្តចរិតនឹងការប្រកាន់យកនៅអត្តចរិតល្អរបស់គាត់ឃើញថាគាត់មានអត្តចរិតល្អនឹងគោរពតាមលក្ខណៈច្បាប់នៃសាសនាអ៊ីស្លាមបានត្រឹមត្រូវហើយនឹងតាមស្ដាំថាអាហ្សូយូហូចូលអ្នកដែលអាណាព្យាបាលរបស់ខាងកូនស្រីរៀបអតិពិធីហើយបរោះកូនស្រីរបស់ពួកអ្នកឬក៏សាច់ញាតិស្រីរបស់អ្នកឲ្យបរោះនោះទេអញ្ចឹងនេះ
គឺជាការបង្ហាញគឺជាការកំណត់រូបសម្បត្តិនិងលក្ខណៈសម្បត្តិរបស់បុរសនិងស្ត្រីដែលអ៊ីស្លាមជំរុញឲ្យធ្វើការជ្រើសរើសដើម្បីបង្កបានជាគ្រួសារបង្កើតបានជាគ្រួសារដែលជីវិតគូសកលដែលប្រកបដោយសម្ពរណបានប្រកបដោយពរជ័យអំពីអល់ឡោះស៊ុបហានាហូវតាឡាហើយយើងក៏សង្ឃឹមថាប្រសិនបើមានលក្ខណៈសម្បត្តិបែបនេះជីវិតគូនោះនឹងមិនមានបញ្ហានឹងមិនបណ្ដាលឲ្យមានការប្រែប្រួលពីល្អទៅអាក្រក់នោះទេផ្ទុយទៅវិញយើងនឹងសង្ឃឹមថាទទួលបានពរជ័យដល់អល់ឡោះជាម្ចាស់ហើយជីវិតរស់នៅរបស់គាត់កាន់តែរីកចម្រើនពីមានអ៊ីម៉ានពីមានជំនឿតិចរហូតដល់ការមានជំនឿកាន់តែខ្លាំងហើយសង្ឃឹមថានឹងបានកូនចៅមកប្រកបដោយគន្លងធម៌ប្រកបដោយការគ្រប់ត្រឹមត្រូវទៅចំពោះស្មារតីរបស់អល់ឡោះស៊ុបហានាហូវតាឡាអពតការជ្រើសរើសគូស្រករនេះវាជាផ្នែកមួយសំខាន់ដែលទាមទារឲ្យយើងយកចិត្តទុកដាក់ព្រោះថាយើងអាចនិយាយថាវាជាគូនៃជីវិតរបស់យើងព្រោះការជ្រើសរើសគូស្រករយើងមិនអាចចេះតែដូរចេះតែរៀបអភិភិរុយលេងលះមិនត្រូវចិត្តយើងលេងលះទៅរៀបការប្រពន្ធថ្មីឬក៏ស្ត្រីរៀបការឲ្យមិនសមមិនពេញនឹងបំណងរបស់យើងសុំការលេងលះទៅរោគបរិសុទ្ធទៀតមកធ្វើជាស្វាមីពេលនោះជីវិតរបស់យើងនឹងមិនមានស្ថិរភាពជីវិតរបស់យើងនៅតែបន្តការស្វែងរករហូតប្រសិនបើយើងមិនមានការប្រុងប្រយ័ត្នក្នុងការជ្រើសរើសគូស្រករនេះទេចឹងហើយបានអ៊ីស្លាមទៅចិត្តទុកដាក់ព្រោះថាជីវិតអភិភាវានឹងបង្ហាញវានឹងបណ្ដាលឲ្យមានជាកូនជាចៅចឹងយើងមើលថាតើបុគ្គលជាបុរសនោះស័ក្តិសមជាឪពុករបស់កូនយើងដែរឬទេតើស្ត្រីម្នាក់នោះស័ក្តិសមជាម្ដាយរបស់យើងដែរឬទេហើយកូននេះគឺជា risky គឺជាការប្រទានមួយពីអល់ឡោះជាម្ចាស់ដែលជាទីស្រឡាញ់របស់យើងអព្ភិទាំងបរិបទទាំងស្ត្រីអញ្ចឹងថាយើងគួរតែជ្រើសរើសឪពុកនិងម្ដាយកូនជាសម្រាប់កូនជាទីស្រឡាញ់របស់យើងតើមានលក្ខណៈសម្បត្តិបែបណាអញ្ចឹងនេះគឺជាសំណួរគឺជាចំណុចមួយដែលទាមទារឲ្យយើងធ្វើការយកចិត្តទុកដាក់ឲ្យបានល្អិតល្អន់មុនយើងសម្រេចចិត្តចូលជីវិតអភិវឌ្ឍន៍ក៏ជីវិតគូជីវិតគ្រួសារនេះអញ្ចឹងទាមទារឲ្យយើងព្រោះការសុំទូអាទាមទារឲ្យយើងធ្វើការផលិតបច្ច័យទៅលើផ្នែកទាំងនេះចំណែកឯជំរើសផ្សេងផ្សេងទៀតអាចថាគ្រាន់តែជាផ្នែកបំពេញមិនមែនជាផ្នែកគ្រឹះទេដូចជាទ្រព្យសម្បត្តិដូចជាភាពស្អាតស្រស់ស្អាតទាំងបុរសទាំងស្ត្រីហើយភាពស្រស់ស្អាតនេះវាអាចសាបរលាបទៅពេលណាមួយតាមពេលវេលានិងវ័យរបស់យើងកាន់តែទៅមុខអញ្ចឹងភាពស្រស់ស្អាតនេះវានឹងបាត់ទៅតែប្រសិនបើគាត់មានអត្តចរិតប្រសិនបើគាត់មានសាសនារបស់គាត់នៅក្នុងខ្លួនប្រការនេះគឺវានឹងមិនអាចប្រែប្រួលទេគឺវាមានតែកើនមានតែរីកចម្រើនទៅកាន់តែបង្កើននូវភាពល្អកាន់តែច្រើនអញ្ចឹងទូទៅយើងអាចមានការវិសប្រហែលខ្លះដោយយុវជនមួយចំនួនគាត់ផ្ដោតទៅលើតែរូបសម្រស់ខាងក្រៅឬក៏ផ្ដោតទៅលើតែទ្រព្យសម្បត្តិដោយគាត់គិតថាសុភមង្គលដែលគាត់ចង់បាននោះគឺស្រ័យទៅលើរូបសម្រស់ខាងក្រៅឬក៏អ្នកខ្លះគាត់ឲ្យតម្លៃថាសុភមង្គលដែលគាត់ទទួលបាននោះលុះត្រាតែគូរបស់គាត់គឺជាបុគ្គលដែលមានទ្រព្យសម្បត្តិច្រើនឬក៏អ្នកខ្លះផ្ដល់តម្លៃថាគូរបស់គាត់ត្រូវតែជាបុគ្គលដែលមានឋានៈខ្ពស់ខ្ពស់នៅក្នុងសង្គមដោយមិនបានដល់សារៈសំខាន់ផ្នែកដែលសំខាន់ជាងគេគឺសាសនាដោយដែលជាករយើងមូហាម៉ាត់ស៊ុលឡោះអាឡៃសាឡាមលោកបានណែនាំបានរំលឹកដូចនៅក្នុងបញ្ជាក់នៅក្នុងហាឌីសខាងដើមប្រសាសន៍របស់ជាករយើងមូហាម៉ាត់ស៊ុលឡោះអាឡៃសាឡាមខាងដើមអញ្ចឹងនៅពេលនេះយើងនឹងមានការចូលរួមពីសំណាក់
អូស្តាហ្វហ្សាលីប៊ិនសាឡេះដែលលោកនឹងចូលរួមធ្វើការបង្ហាញបញ្ជាក់អំពីទួលនីតិព្រោះថាប្រសិនបើជីវិតគូមិនស្គាល់ពីទួលនីតិមិនស្គាល់ពីសកម្មភាពខ្លួនរបស់ខ្លួនចំពោះដៃគូរបស់ខ្លួនទេច្បាស់ជាពិបាកក្នុងការរស់នៅជួនកាលគាត់រស់នៅតាមតែអារម្មណ៍របស់គាត់ហើយជាទូទៅអារម្មណ៍របស់យើងមានការប្រែប្រួលពីពេលមួយទៅពេលមួយពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំជួនកាលនៅពេលដែលយើងស្គាល់គ្នាដំបូងចឹងអារម្មណ៍របស់យើងតែងតែមានល្អជាមួយនឹងគ្នាតែនៅពេលដែលយូរតិចទៅវាកាន់តែមានការខុញទ្រាន់ឬក៏មានចំណុចមិនល្អយ៉ាងណាមួយដែលធ្វើឲ្យយើងមានការផ្កាយប្រែចំពោះអារម្មណ៍របស់យើងដែរប្រសិនបើយើងដឹងថាវាជាទួលនីតិរបស់យើងពេលខ្លះមកយើងអាចមិនពេញចិត្តតែយើងមិនអាចរំលងចំពោះទួលនីតិរបស់យើងបានទេចឹងទាមទារឲ្យយើងស្វែងយល់ទាំងអស់គ្នាចំពោះទួលនីតិរៀងៗខ្លួនទាំងស្វាមីនិងភរិយាអញ្ចឹងកម្មវិធីវេទិការបស់យើងនៅពេលនេះនឹងលើកជូនទួលនីតិស្វាមីចំពោះភរិយាហើយនឹងទួលនីតិភរិយាចំពោះស្វាមីអញ្ចឹងនៅពេលនេះខ្ញុំក៏សូមអញ្ជើញអូសាស្វាហ្សាលីសាឡេះដើម្បីគាត់ជួយបកស្រាយបំភ្លឺអំពីទួលនីតិស្វាមីចំពោះភរិយាតើស្វាមីត្រូវមានទួលនីតិបែបណាខ្លះក្នុងគ្រួសារនិងក្រុមគ្រួសារភរិយានិងក្រុមគ្រួសាររបស់គាត់ចឹងសូមក្រុមជ័យអសាស្វាមីតបលមសុរៈបាក់ផាក់សម្លេងបិស្មិលឡាហ៍រ៉ះម៉ានឺរ៉ាហ៊ីមអលហាំឌូលីលឡាហ៊ីរ៉ាប៊ីលអាឡាមីនវ៉ាឡាអ៊ូឌវ៉ានអ៊ីឡាអាឡាហ្វ៉ាលីមីនវ៉ាស្ហាដអ៊ឡាអ៊ីឡាហ៍អ៊ីឡាឡោះវ៉ាហ្ដូឡាឆារីកាឡាوأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាទួលនីតិរបស់ប្តីឬក៏យើងអាចបកប្រែថាសិទ្ធទៀមទីរបស់ប្តីនៅក្នុងក្រុមគ្រួសារតើប្តីត្រូវមានសិទ្ធិអ្វីខ្លះសម្រាប់គូស្រករជាការណែនាំរបស់ច្បាប់សាសនាអ៊ីស្លាមគឺម្នាក់ម្នាក់ត្រូវតែដឹងអំពីសិទ្ធិរបស់ខ្លួនបុរសជាប្តីត្រូវដឹងថាសិទ្ធិរបស់ខ្លួនមានត្រឹមណាហើយស្ត្រីជាប្រពន្ធក៏ត្រូវដឹងសិទ្ធិរបស់ខ្លួនថាមានត្រឹមណាព្រោះដោយដែលឧស្តាហ៍អូស្មានបានលើកឡើងថាកាលយើងនៅម្នាក់ឯងវាជារឿងមួយស្រួលក្នុងការសម្រេចការងារប៉ុន្តែដល់ពេលយើងមានគូស្រកររឿងដែលយើងសម្រេចដោយខ្លួនឯងមិនអាចទៅរួចទេវាទាល់តែពិភាក្សាដៃគូរបស់ខ្លួនបានការងារឬក៏ក្រុមគ្រួសារមួយវាអាចមានសុភមង្គលបានចឹងពេលដែលពិភាក្សានោះហើយផ្ដោះប្ដូរយោបល់គ្នានោះហើយជាពេលដែលត្រូវដឹងថាអ្វីទៅជាទួលនីតិរបស់យើងចឹងបើសិនជាក្រុមគ្រួសារម្នាក់ម្នាក់ដឹងទួលនីតិរៀងៗខ្លួនមិនសូវជាមានបញ្ហាទេព្រោះកាលណាយើងដឹងសិទ្ធិរបស់យើងត្រឹមណាយើងអនុវត្តត្រឹមហ្នឹងទៅកាលណាយើងហួសយើងបំពានទៅលើគេហើយភាគីម្ខាងទៀតអាចមានជាការដាស់តឿនរំលឹកថានេះមិនមែនជាសិទ្ធិរបស់អ្នកទេអាចអញ្ចឹងមានន័យថាសំខាន់ណាស់ដែលអ្វីដែលស្លាមបានណែនាំគឺត្រូវជ្រើសរើសគូស្រករឲ្យបានល្អចំណុចក្នុងប្រធានបទតកតោនឹងបញ្ហាសិទ្ធិរបស់ប្តីចំណុចទី1ដែលប្តីមានសិទ្ធិគឺប្រអាចមានសិទ្ធិទៀមទីឲ្យប្រពន្ធក៏អត់គាត់ជាការចាំបាច់
ក៏ប៉ុន្តែចំណុចនេះយើងឃើញថាសង្គមរបស់យើងមានការប្រើឬក៏គាត់យល់ច្រឡំមានន័យថាសំដៅទៅលើថាប្តីគាត់គិតថាត្រូវប្រអាចគាត់ប្រើប្រពន្ធឲ្យប្រអាចគាត់គាត់មានសិទ្ធិទាមទារប៉ុន្តែការលើកឡើងរបស់អ៊ូឡាម៉ាមានន័យថាមិនត្រូវប្រើពាក្យប៉ុណ្្នឹងទេត្រូវប្រើពាក្យថាត្រូវប្រអាចវយិបទៅប្រអាចប្តីរាល់ទង្វើទាំងឡាយណាដែលវាមិនមែនជាទង្វើម៉ាក់សៀតនឹងអល់ឡោះជាម្ចាស់មានន័យថាអ្វីដែលស្លាមបង្កប់ប្រើច្បាប់ប្រើហើយប្តីប្រើស្របនឹងច្បាប់ឥស្លាមប្រើចាំគោរពតែប្រសិនបើប្តីប្រើទៅលើផ្លូវខុសមិនបើយឹបសម្រាប់ប្រពន្ធគោរពទេតែទៅណាសិហັດអញ្ចឹងចំណុចនេះខ្ញុំសូមរំលឹកវែងបន្តិចត្រង់ថាដោយសារមានសំណួរជាច្រើនដែលយើងធ្លាប់ឃើញថាខាងស្ត្រីគាត់ទៀមទាចង់បានអត្តន័យទៅថាពាក្យថាតអាចប្តីនេះត្រឹមកម្រិតណាអញ្ចឹងពាក្យតអាចប្តីដែលអ៊ូឡាម៉ាបានលើកឡើងគឺតអាចនៅក្នុងរងវងក្រឹតក្រមច្បាប់ប្រើឲ្យតអាចតែប្រសិនបើប្តីនឹងគាត់ទៀមទាឲ្យតអាចគាត់រំលងហួសពីច្បាប់មិនវាយិបទេព្រោះរ៉ាស៊ូលុល្លោះសល្លាល់ឡោះសាឡាមលោកបានមានប្រសាសន៍ថាឡាតអតាពីម៉ាក់សៀតិឡាមានន័យថាមិនចាត់ទុកថាជាការប្រអាទេប្រសិនបើវាជាទង្វើម៉ាក់សៀតនឹងអល់ឡោះជាម្ចាស់ជាងសូមបីតែប្តីក៏ដោយប្រសិនបើគាត់ប្រើលើផ្លូវខុសដាច់ខាតអត់ទៅប្រអាទេអត់ទៅប្រអាទេជាងសូមកុំយកពាក្យគ្លីមួយម៉ាត់ថាំងទៅវាយប្រអាប្តីហើយខ្លួនបែរទៅជាប្រព្រឹត្តទង្វើដែលស្លាមមិនបង្កប់ប្រើហើយប្រើប្រពន្ធឲ្យប្រាដែរគឺខុសហើយគឺត្រូវប្រើឲ្យខ្ជាប់ថាតអាចប្តីលុះត្រាតែប្រការនោះស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើយើងមើលអល់ឡោះជាម្ចាស់ទ្រង់បានលើកដំកើងមនុស្សប្រុសជាងមនុស្សស្រីដែលវាជាលក្ខណៈពិសេសណាស់សម្រាប់បុរសជាប្តីអល់ឡោះបានបញ្ជាក់ប្រាប់យើងដែលយើងតែងតែសូត្រកូរអានជារៀងរាល់ពេលវេលាយើងជួបហើយថានៅបន្ទូលរបស់អល់ឡោះនៅត្រង់ដែលថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមអរ-រីជាលកោវ៉ាមូនអាឡានីសាបិមាហ្វាដលឡឡោះបាដហុមអាឡាបាវ៉ាបិមាអាំហ្វាកូមីនអាំវ៉ាលីហ៊ីមសូរ៉ានីសាអាយ៉ាទី34មានន័យថាពួកបរោះបរោះគឺជាអ្នកគ្រប់គ្រងទៅលើស្ត្រីភេទទៅតាមអ្វីដែលអល់ឡោះជាម្ចាស់ទ្រង់បានលើកដំកើងមនុស្សម្នាមួយចំនួនឲ្យមានឧត្តមភាពលើគ្នាទៅវិញទៅមកហើយនឹងដោយសារតែបរោះភេទនេះគឺជាអ្នកដែលគត់គង់ទៅលើស្ត្រីភេទតាមរយៈទ្រព្យសម្បត្តិអ្វីៗដែលខ្លួនមានមានន័យថានៅកោះសំខាន់ចឹងនៅក្នុងអាយត្តនេះហើយដែលអ៊ីប្នូកាសៀរគាត់បានលើកបញ្ជាក់នៅក្នុងតាហ្វស៊ីរហើយដោយនាំមកដោយអាលីអ៊ីប្នូអាប៊ីតុលហះអំពីអ៊ីប្នូអាប៊ាសមានន័យថាសម្ដីនេះជាសម្ដីរបស់អ៊ីប្នូអាប៊ាសដែលជាអ្នកតាហ្វស៊ីរកូរអានពាក្យថាអរ-រីជាលកោវ៉ាមូនអាឡានីសាគាត់ចង់និយាយថាអ៊ូម៉ារ៉ាអ៊ូអាឡៃហ៊ីនហើយទូទីអ៊ូហ៊ូហ្វីម៉ាអមរ៉ាហាអល់ឡោះប៊ីហ៊ីមីនតាអាតីហ៊ីវ៉ាតាអាតូអានតាគូណាមុះស៊ីណាតុនលីអាហ្លីហ៊ីហាហ្វីសាតុនប៊ីម៉ាលីហ៊ីមានន័យថាពាក្យថាបរោះគឺជាអ្នកគ្រប់គ្រងលុស្ត្រីនេះគឺអ៊ីប្នូអាប៊ាសបកស្រាយថាមានន័យថាជាថ្នាក់ដឹកនាំឬក៏ជាមេមានអ្នកបរោះជាប្តីនោះណាគឺជាអ្នកដែលដឹកនាំនៅក្នុងគ្រួសារទាំងអស់ជាពិសេសទៅលើប្រពន្ធរបស់គាត់ដែលជាគាត់ជាមេមក
អញ្ចឹងចង់សំដៅទៅលើថាគឺត្រូវស្ត្រីត្រូវតែមានតួនាទីជាអ្នកដែរប្រអប់ប្តីដោះស្រាយពួកគាត់ជាមេគាត់ជាអ្នកដឹកនាំនៅក្នុងគ្រួសារប៉ុន្តែស្របទៅតាមអ្វីដែលអល់ឡោះប្រើការប្រអប់នោះតាមរយៈប្តីហ្នឹងអានេះធ្វើបានក្នុងចំណោមការប្រអប់របស់គាត់ឬក៏ប្រអប់ប្រពន្ធដែលត្រូវប្រអប់ចំពោះប្តីគឺប្រពន្ធទៅធ្វើខ្លួនឲ្យคล้ายទៅជាអ្នកដែលធ្វើអំពើល្អសម្រាប់គ្រួសាររបស់ប្តីផងហើយជាអ្នកដែលត្រូវថែរក្សាទ្រព្យសម្បត្តិរបស់ប្តីផងដែរនេះគឺម៉ាក់ណាប្រអប់ប្តីអញ្ចឹងសូម្បីតែតបសៀតនៅក្នុងកូរ៉ាននេះដែលតបសៀតដោយអ៊ីប្រាហ៊ីមអាប់ស្គឺចង់និយាយថាសប្រអប់ទៅលើអ្វីដែរច្បាប់ដែលអល់ឡោះជាម្ចាស់ប្រើអញ្ចឹងនិយាយជារួមមកវិញថាអ្វីដែលនប៊ីយើងមូហាម៉ាត់សុសឡាមលោកបានលើកឡើងបញ្ជាក់នេះគឺជាការត្រឹមត្រូវពិតប្រាកដស្របតាមបន្ទូលរបស់អល់ឡោះជាម្ចាស់គឺមិនចាត់ទុកជាការប្រអប់ទេប្រសិនបើការប្រអប់នោះខុសពីច្បាប់សាសនាអ៊ីស្លាមយើងសង្កេតឃើញថាអល់ឡោះជាម្ចាស់បានលើកដំកើងបរោះខ្ពង់ខ្ពស់ច្រើនណាស់ដោយសារតាមរយៈការប្រើតាមរយៈការដាស់តឿនរំលឹកតាមរយៈការការពារគឺជាសិទ្ធដែលប្តីត្រូវតែធ្វើចំពោះប្រពន្ធអញ្ចឹងទាមទារឲ្យប្រពន្ធប្រអប់ចំពោះប្តីនេះដោយសារទី1ឃើញថាបរោះជាប្តីគឺមានកម្លាំងណាគ្រប់គ្រងគ្រួសារហើយសាសនាអ៊ីស្លាមចាត់ទុកថាជាអ្នកដែលឆ្លាតវាងវៃហើយចាំបាច់មួយទៀតនោះគឺគាត់ជាអ្នកដែលគ្រប់គ្រងទ្រព្យសម្បត្តិមានអ្នកគ្រប់គ្រងទៅលើជីវភាពសពបែបយ៉ាងទាំងអស់នេះទៅលើគ្រួសារទាំងមូលអញ្ចឹងហើយបានជាក្រាបទៀនទាថាត្រូវតែក៏អត់ប្តីអញ្ចឹងនេះគឺជាសិទ្ធិទៀមទារបស់ប្តីឬក៏តួនាទីប្រពន្ធដែលត្រូវធ្វើចំពោះប្តីគឺប្រអប់ប្រអប់ប្តីរបស់គាត់ចំណុចទី2ដែលជាសិទ្ធិទៀមទារបស់ប្តីទៅលើប្រពន្ធរបស់គាត់នោះគឺប្រពន្ធត្រូវថែរក្សាប្រការអាកម្បាំងផ្សេងផ្សេងរបស់ប្តីមានន័យថាការងារខ្លះរវាងប្តីប្រពន្ធនេះគឺមានការងារខ្លះមិនត្រូវឲ្យអ្នកដតីដឹងទេដឹងតែពីអ្នកប្តីប្រពន្ធព្រោះវាជាជីវិតដែលសាងឡើងដោយអ្នកទាំងពីរដែលសំខាន់បំផុតអញ្ចឹងបានជាអ៊ុលឡាម៉ាបញ្ជាក់ថាសូមបីតែបងប្អូនខាងឪពុករបស់ខាងស្រីមានន័យថាឪពុកក្មេកក៏មិនត្រូវប្រាប់ព័ត៌មានរបស់ប្តីពេលខ្លះគឺត្រូវរក្សាប្រពន្ធត្រូវតែមានសិទ្ធិរក្សាដោយសារប្តីមានសិទ្ធិទាមទារថាមិនត្រូវធ្វើឬក៏បញ្ចេញព័ត៌មានដែលពាក់ព័ន្ធនឹងគ្រួសាររបស់យើងទៅលើអ្នកដទៃសូម្បីតែជាសាច់ញាតិជិតក៏ដោយគឺត្រូវតែរក្សានេះគឺជាសិទ្ធិទាមទាររបស់ប្តីចំណុចមួយទៀតគឺប្តីមានសិទ្ធិទាមទារឲ្យប្រពន្ធត្រូវថែរក្សាខ្លួនប្រាណសម្រាប់តែរូបគាត់មួយនេះគឺជាជីវិតប្តីប្រពន្ធរបស់អ្នកកាន់សាសនាអ៊ីស្លាមគឺត្រូវតែមានភាពស្មោះត្រង់មានន័យថាដាច់ខាតមិនអនុញ្ញាតឬក៏មិនត្រូវមានការគេហៅថាពាក់ព័ន្ធនឹងអ្នកដទៃក្រៅពីប្តីរបស់ខ្លួនទេអញ្ចឹងទាំងខ្លួនប្រាណរបស់ស្ត្រីត្រូវប្តីមានសិទ្ធិទាមទារត្រូវតែរក្សាសម្រាប់តែគាត់តែម្នាក់គាត់ហើយទាំងទ្រព្យសម្បត្តិទាំងក្រុមគ្រួសាររបស់ប្តីនេះគឺសុទ្ធតែជាមានប្តីមានសិទ្ធិទាមទារឲ្យគោរពស្រឡាញ់ទទួលស្គាល់ព្រោះចំណុចនេះក៏ជាចំណុចមួយដែលយើងសង្កេតឃើញថាប្រសិនបើស្ត្រីគាត់ខ្វះការយល់ដឹងអំពីតួនាទីរបស់គាត់ដែលត្រូវធ្វើចំពោះប្តីគឺបញ្ហាក្រុមគ្រួសារអាចទទួលនឹងការបែកបាក់តាមរយៈនេះឯងព្រោះអ្នកខ្លះយើងឃើញជាក់ស្ដែងថាស្ត្រីខ្លះគឺគាត់ស្រឡាញ់តែប្តីរបស់គាត់ដោយឡែកក្រុមគ្រួសាររបស់ប្តីអត់ត្រូវទៅឪពុកជួនកាលឪពុកក្មេកម្ដាយក្មេកឪពុកប្តីរបស់ខ្លួនឯងបកកើតសាច់ញាតិរបស់ប្តីបើកើតគឺបែរទៅជាមិនគោរពមិនស្រឡាញ់ដូច្នេះគឺមិនអាចមានន័យថា
លក្ខណៈនៃការប្រអាត់ប្តីគឺតាមរយៈនេះគឺមិនត្រូវទេគឺត្រូវតែស្រឡាញ់ទាំងប្តីស្រឡាញ់ទាំងក្រុមគ្រួសាររបស់គាត់រឿងតូចតាចវាជារឿងមួយផ្សេងប៉ុន្តែបើសិនជាយើងស្រឡាញ់តែប្តីរបស់ខ្លួនមិនមានន័យថាជាសិទ្ធដែលយើងត្រូវធ្វើពេញលេញចំពោះប្តីដែលក្នុងនាមប្តីជាអ្នកដែរមានសិទ្ធទាមទារនោះទេគឺដាច់ខាតមិនត្រូវធ្វើដូច្នេះទេចំណុចមួយទៀតដែលជាចំណុចសំខាន់តកតងនឹងជីវិតរបស់ប្តីប្រពន្ធដែរនោះគឺមិនត្រូវអនុញ្ញាតឲ្យបុគ្គលណាម្នាក់ចូលផ្ទះរបស់យើងប្តីមានសិទ្ធទាមទារថាប្រពន្ធមិនត្រូវអនុញ្ញាតឲ្យអ្នកណាម្នាក់ដែលគាត់មិនពេញចិត្តឬក៏មិនត្រូវមានការអ៊ីសិនឬក៏គាត់អត់នៅជាពិសេសត្រូវចូលផ្ទះរបស់គាត់ដាច់ខាតអត់បានចេញចំណុចនេះយើងសង្កេតឃើញថាសាសនាអ៊ីស្លាមបានយកចិត្តទុកដាក់ខ្ពស់ណាស់ក្នុងការមិនឲ្យគ្រួសារអ្នកមូស្លីមម្នាក់បែកបាក់ព្រោះយើងសង្កេតឃើញថាតាមរយៈនៃការចេញចូលជាពិសេសអ្នកដតីហើយជាបរិភពទៀតវាអាចនឹងជាមូលហេតុភេទណាស់ធំណាស់ហើយដែលជាពិសេសនៅអាគិរសម័ននេះឯងជាងគ្រាន់តែចូលផ្ទះច្បាប់សាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យចូលក្នុងពេលដែលប្តីអត់នៅប្តីអត់អនុញ្ញាតចុះទម្រាំទៅលួចជួបគ្នាឡើយឆ្ងាយឡើយផ្សេងវាកាន់តែឆ្ងាយឥឡូវយើងឃើញជាក់ស្ដែងមូលហេតុនេះហើយដែលជាមូលហេតុដែរធ្វើឲ្យមានការបែកបាក់នៅក្នុងគ្រួសាររបស់ខ្លួននៅក្នុងគ្រួសាររបស់ខ្លួនគេយើងឃើញថាអ្វីដែលនប៊ីលោកបានណែនាំគឺនៅក្នុងប្រសាសន៍របស់លោកថាលាយហិលូលិលមរអតិអន្តស៊ូមវាហ្សូជូហាសាហ៊ីដុនអ៊ីឡាប៊ីអ៊ីនហ៊ីវ៉ាឡាតាហ្សានហ្សិនវ៉ាឡាតាហ្សានហ្វីបៃតីហ៊ីអ៊ីឡាប៊ីអ៊ីនហ៊ីមានន័យថារ៉ាសូលថាមិនហាឡាលទេសម្រាប់ស្ត្រីភេទគឺគាត់បួសសុណាតបួសអីណាបើសិនជាប្តីរបស់គាត់នៅវត្តមានមានន័យប្តីរបស់គាត់នៅផ្ទះតើតែសូមអ៊ីសិនពីប្រិសិនហើយមិនអនុញ្ញាតឲ្យបុគ្គលណាចូលផ្ទះរបស់គាត់ទេលុះត្រាតែប្តីអនុញ្ញាតពីមុនសិនគឺយើងសង្កេតឃើញថាសូម្បីតែបុស្សដែលជាប្រការមួយជាទង្វើល្អមួយបុស្សសុណាត់ប្រសិនបើប្តីមិនអនុញ្ញាតប្រពន្ធអត់អាចបុស្សបានទេតើតែសូមអនុញ្ញាតដោយសារអីធម្មតាជីវិតប្តីប្រពន្ធត្រូវការគ្នាទៅវិញទៅមកឬក៏ត្រូវការការគេហៅថារួមសង្វាសរួមអីប្រិយពលរបស់គាត់ពេលយប់ពេលថ្ងៃជាសិទ្ធិរបស់គាត់អញ្ចឹងត្រូវតែមានការសុំសិទ្ធិហើយសុំសិទ្ធិរបស់គាត់ពួកនប៊ីបានណែនាំដូចនេះឯងហើយសម្រាប់អ្នកដែលចូលផ្ទះរបស់គាត់លុះត្រាតែមានការអ៊ីសិនពីប្តីអញ្ចឹងប្រសិនបើយើងសង្កេតឃើញថាប្រសិនបើយើងសង្កេតមើលយើងឃើញថាច្បាប់សាសនាអ៊ីស្លាមបានដាក់មកនេះដើម្បីធានាឲ្យបានច្បាស់ថាគឺត្រូវតែស្មោះស្ម័គ្រមួយទល់នឹងមួយគឺមិនត្រូវមានការវិវេនោះទេអញ្ចឹងគ្រាន់តែចូលផ្ទះគេហាមមិនអនុញ្ញាតឲ្យចុះទម្រាំចេញទៅជួបអ្នកដតីដែលគ្មានការអនុញ្ញាតពីប្តីហើយវាមិនមែនជាលក្ខណៈដែលច្បាប់អ៊ីស្លាមតម្រូវឲ្យស្ត្រីធ្វើដូចនេះផងអានោះគឺកាន់តែធ្ងន់ធ្ងរណាស់កាន់ធ្ងន់ធ្ងរមែនទែនដូចចំណុចមួយទៀតថាមិនអនុញ្ញាតឲ្យគាត់ចេញពីផ្ទះទេលុះត្រាតែសុំអ៊ីសិនពីប្តីអានឹងបានចេញទៅបានអ៊ីម៉ាមសូហ្វីបានលើកឡើងថាសូម្បីតែទេសនាក្នុងអ៊ីម៉ាមសូហ្វីនិងអ៊ីម៉ាមហាំបាលីសូម្បីតែចេញទៅហ្សីរ៉ាស់ឪពុករបស់ស្ត្រីនឹងមានឪពុកក្មេករបស់គាត់ឈឺក៏មិនអនុញ្ញាតដែរលុះត្រាតែមានការអ៊ីសិនពីប្តីដែរប៉ុន្តែចំណុចនេះយើងឃើញថាគ្មានគ្រួសារណាមួយហាមគាត់រហូតដល់ប៉ុណ្្នឹងទេប៉ុន្តែការសុំអ៊ីសិនគឺជាការងារមួយដែលចាំបាច់ដែលទាមទារឲ្យមានការសុំអ៊ីសិនដើម្បីសម្រួលដល់ការយោគយល់គ្នាក្នុងគ្រួសារអញ្ចឹងมันមានអ្វីសំខាន់ជាជាងការនិយាយគ្នាពិភាក្សាគ្នាគុំធ្វើអ្វីមួយដល់ការសម្រេចដោយខ្លួនឯងខ្ញុំសូមចូលរួមប៉ុនេះដោយសារពេលវេលាខ្លីមិនអាចនិយាយបានច្រើនហើយអ៊ីនសាអល់ឡោះគឺសង្ឃឹមថាពេលវេលាខាងក្រោយទៀតយើងអាចដាក់ជាសំណួរសម្រាប់ឆ្លើយព្រោះដោយសារយើងពេលវេលាតាមរយៈពេល1ម៉ោងនេះគឺតិចណាស់
هذا وصلى نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله تعالى وبركاته. وعليكم السلام ورحمة الله وبركاته. الحمد لله سوف نتلعب ما كل نفو أستاذ الزلي لبعنا بأسرع يمكن يسد تكون في بأسرع مي تبو فلوسا ربقات أي كنت كي تريد ها كمريك سمحان لك يوم جاب رام جاب بان كا بأسرع ربق أستاذ كنت كي موي كي تأتون كا كروب سوامي جنك ការគោរពចំពោះស្វាមីនេះគឺមានលក្ខខណ្ឌរបស់វាគឺមិនមែនគោរពថាឲ្យតែយើងជាបុរសយើងជាស្វាមីគឺប្រពន្ធដាច់ខាតត្រូវតែគោរពប្តីសពបែបយ៉ាងបើទោះជារឿងនោះរឿងមិនត្រឹមត្រូវមិនស្របតាមច្បាប់ក៏ដោយគឺមិនអញ្ចឹងទេគឺច្បាប់អ៊ីស្លាមថាឲ្យគោរពក្នុងរង្វង់ដែននៃច្បាប់អ្វីដែលជាការអនុញ្ញាតរបស់ច្បាប់អញ្ចឹងប្រសិនបើស្វាមីរបស់ប្រាឬក៏បុរអបអបធ្វើដល់រឿងអ្វីមួយដែលខុសនឹងរបស់អល់ឡោះស៊ុបហានវតាឡាគឺស្ត្រីមានសិទ្ធិបដិសេធហើយមានសិទ្ធិណាសិហាត់រំលឹកចំពោះស្វាមីរបស់គាត់ដែលគាត់ធ្វើឲ្យពោះទីសិទ្ធិឬក៏តួនាទីរបស់គាត់ដែលត្រូវធ្វើចំពោះក្នុងគ្រួសាររបស់គាត់ហើយក៏មានសិទ្ធិនិងកាតព្វកិច្ចផ្សេងៗទៀតដែលអស្ចារ្យរៀបរាប់បាននេះអល់ឡោះឃើញថាដោយសារតែពេលវេលាតិចពេកมันអាចបកស្រាយបានទេហើយជាការរំលឹកផងដែរជាការដល់ដំណឹងជូនបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនាតាមរយៈចំពោះ Facebook វេទិកាអប់រំអ៊ីស្លាមនេះអរគុណទីសំអាចប្រសិទ្ធមានចំណងឬចំណុចណាមួយដែលអាចរបស់យើងបានបកស្រាយទៅហើយមិនប៉ុនច្បាស់ឬក៏ចង់មានការបញ្ជាក់បន្ថែមបងប្អូនអាចដាក់ជា comment នៅក្នុងឡាយនេះហើយប្រសិនបើមានពេលវេលាអ៊ីនសាអល់ឡោះទូនទួនទាំងអស់គ្នានឹងមានការបកស្រាយនៅចុងកម្មវិធីហើយប្រសិនបើមិនមានទេយើងនឹងព្យាយាមឆ្លើយនៅសំណួររបស់បងប្អូនតាមរយៈការឆ្លើយតប comment ឬក៏ផ្ញើសារផ្ទាល់ទៅដល់ខ្លួន private អ៊ីនសាអល់ឡោះទាំងអស់សង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងរួមស្ដាប់នឹងតល់ជាសំណួរឬក៏ចង្អល់ប្រសិនបើមានអរគុណបន្តគឺសូមអញ្ជើញលោកសាស្ត្រាចារ្យអាហ្មត់ដែលសាស្ត្រានឹងបញ្ជាក់អំពីទួលនីតិឬក៏សិទ្ធិរបស់ភិញ្ញាចំពោះស្វាមីរបស់គាត់ខ្ញុំទទួលបានសួរالحمد لله رب العالمين الصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته السلام كروب الشيخ عثمان نقرب جام كمتي كرتي محاضر أين نتجاي كمتي وحيو كتوتي نقرب جام كمتي وحيو ហើយសូមគោរពស្ដាប់រំលីដែលជាអ្នករៀបចំកម្មវិធីយើងក្នុងយប់នេះហើយសូមគោរពសៀខហូសាលីចំណែកក្នុងពេលនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដែលមានតម្លៃចូលរួមជាមួយយើងក្នុងយប់នេះមិនមែនសៀខហូសាលីស្ដាប់ហូសាលីក៏បានរំលឹកច្រើនពាក់ព័ន្ធនឹងទូនទីរបស់ចរិយាចំពោះស្វាមីដូចជាការតាអត់ទៅចំពោះស្វាមីដូចជាការ
ថែរក្សាខ្លួនប្រាណសម្រាប់ស្វាមីថែរក្សាកិត្តិយសដូចជាការមិនអនុញ្ញាតឲ្យអ្នកក្រៅដែលស្វាមីមិនពេញចិត្តចូលទៅក្នុងផ្ទះគឺថានេះជាទួលនីតិរបស់ភរិយាដែលត្រូវធ្វើចំពោះស្វាមីបន្តអញ្ចឹងតើពណ៌នៃទួលនីតិរបស់ភរិយាស្ថាបរសេរីក៏បានរៀបច្រើនហើយអញ្ចឹងខ្ញុំសូមលើកពីទួលនីតិរបស់ស្វាមីវិញដែលធ្វើចំពោះភរិយាដោយសុខាយក្នុងនីតិដ៏ខ្លីរបស់យើងនេះអញ្ចឹងយើងឃើញថាបញ្ហាទី1ស្វាមីគឺមានទួលនីតិច្រើននៅក្នុងគ្រួសារដោយយត្តក៏ជាប្រលីឧស្សាហ៍របស់សេរីក៏បានលើកបលហ៊ុនណមិទ្ធលលារី عليهن بالمعروف មានថាស្ត្រីគាត់មានសិទ្ធិដែលស្វាមីត្រូវបំពេញចំពោះគាត់ហើយក៏ដូចគ្នាដែរស្វាមីក៏មានសិទ្ធិដែលត្រូវភរិយាបំពេញចំពោះគាត់មានន័យថាស្វាមីមានទួលនីតិចំពោះបំពេញចំពោះភរិយាហើយភរិយាក៏ត្រូវមានទួលនីតិបំពេញចំពោះស្វាមីដែរជានៅក្នុងគ្រួសារបើសិនបើភាគីទាំងពីរក៏ដឹងពីទួលនីតិរបស់ខ្លួនហើយក៏បំពេញតាមទួលនីតិរបស់ខ្លួនដោយល្អប្រសើរយើងឃើញថាបញ្ហានៅក្នុងគ្រួសារនឹងត្រូវបានកាត់បន្ថយដោយអ្វីដែលឧស្សាហ៍អូស្មានបានលើកខាងដើមថាបើសិនបើពេលខ្លះការងារខ្លះភាគីណាមួយក្នុងចំណោមភាគីទាំងពីរក៏មិនពេញចិត្តនឹងធ្វើប៉ុន្តែក៏ដឹងថាវាជាទួលនីតិរបស់គាត់អញ្ចឹងកន្លែងនេះគឺវាជំរុញគាត់ត្រូវតែធ្វើជំរុញគាត់ត្រូវធ្វើវាជាទួលនីតិចំណែកអ្នកផ្សេងមានន័យថាគេបន្តបន្សំជួយប៉ុន្តែសំខាន់គឺទួលនីតិរបស់គាត់ចឹងពាក់ព័ន្ធនឹងស្វាមីនៅក្នុងគ្រួសារយើងឃើញថានៅពេលចាប់ផ្ដើមអ៊ីជាបបូលនៅក្នុងសាសនាអ៊ីស្លាមនឹងធ្វើឲ្យភាគីទាំងពីរបរោះនិងស្ត្រីคล้ายជាដៃគូស្វាមីភរិយាដោយស្របច្បាប់សាសនាអ៊ីស្លាមនៅពួកគាត់អាចរស់ជាមួយគ្នាដោយស្របច្បាប់សាសនាអ៊ីស្លាមបានគឺចាប់ផ្ដើមដោយអ៊ីជាបបូលអ៊ីជាបបូលដែលនៅក្នុងសាសនាអ៊ីស្លាមទាមទារចាំបាច់នៅក្នុងពិធីអពាហ៍ពិពាហ៍គឺចាំបាច់ត្រូវតែមានកម្មវិធីនៅពិធីហ្នឹងហើយនៅក្នុងសាសនាអ៊ីស្លាមតម្រូវឲ្យមានជាចាំបាច់គឺអ៊ីសិកាវ៉ាន់នេះថាមហតឬក៏ប្រាក់កាន់ស្លាឬបណ្ណការសម្រាប់ស្ត្រីអញ្ចឹងយើងឃើញថានេះជាទូរនីតិដំបូងដែលបរោះគឺត្រូវបំពេញចំពោះភរិយាមុនគេមានន័យថានៅពេលដែលចាប់ផ្ដើមគ្រួសារគេគាត់ត្រូវលះបង់ទោះបីតិចតួចយ៉ាងណាក៏ដោយស្នាមជំរុញមហតគឺជាការបញ្ជាក់ពីក្តីស្រឡាញ់របស់គាត់ជាការបញ្ជាក់ពីការចងចំណងចង់ពីចេតនាចូលចំណងមិត្តភាពរបស់គាត់ជាមួយនឹងភរិយារបស់គាត់ហើយមហតនេះជាទូរនីតិរបស់ជីវៈរបស់បរិយទៅលើស្ត្រីទៅលើស្ត្រីចេះនិយាយថានេះជាប្រការចាំបាច់នៅក្នុងសាសនាស្លាមដល់អល្លាហ៍ស៊ូឡាបានមានបន្ទូលនៅក្នុងគម្ពីរកូរ៉ានថាវ៉ាទុននិសាសាដូកាទីហ៊ិនណះឡាមានន័យថាជោពួកអ្នកជាបរិយផ្ដល់ឲ្យស្ត្រីនៅប្រកាន់ស្លារបស់ពួកនាងជាកតាបកិច្ចនិយាយឃើញថានេះជាការលើកតម្កើងស្ត្រីនៅក្នុងសាសនាស្លាមភាគីទាំងពីរចាប់ដៃគ្នារួមរស់ជាមួយគ្នានៅក្នុងគ្រួសារដែលអនុវត្តតាមនីតិវិធីតាមច្បាប់ត្រឹមត្រូវប៉ុន្តែអ៊ីស្លាមតម្រូវឲ្យបរិយគឺជាអ្នកដែលបំពេញទូរនីតិប្រាក់មហាយថាខាងស្លាបរិយអ្នកបំពេញគណៈពេលពួកគាត់ទាំងពីររស់នៅជាមួយគ្នាបង្កើតគ្រួសារមួយគឺឃើញថាបើសិនជាករណីអល់ឡោះសុលាអត់លើកដំណើស្ត្រីទេអាចឲ្យស្ត្រីជាអ្នកចេញប្រាក់បណ្ណាការឬក៏អាចពីគីទាំងពីរចេញដូចគ្នា
ប៉ុន្តែនៅក្នុងសាសនាឥស្លាមគឺតម្រូវឲ្យបរិសុទ្ធជាអ្នកបំពេញតួនាទីហ្នឹងគេឃើញថានេះជាការលើកតម្កើងមួយរបស់សាសនាឥស្លាមទៅលើសត្រីគឺអល់ឡោះសុលាបានដាក់បទបញ្ជាថាមហរឬក៏ប្រាក់ខាងស្រានេះគឺជាកាតព្វកិច្ចជាតួនាទីដែលបរិសុទ្ធត្រូវបំពេញចំពោះភារកិច្ចរបស់គាត់បញ្ហាទី2យើងឃើញថាក្រៅពេលដែលរៀបអភិវិភាហើយតម្រូវការចាំបាច់នៅក្នុងគ្រួសារដូចជាណាហ្វកោះយើងឃើញថាការគ្រប់គ្រងជីវភាពនៅក្នុងគ្រួសារគឺជាតួនាទីរបស់បរិសុទ្ធនៅក្នុងសាសនាឥស្លាមក្រៅរៀបអភិវិភាបរិសុទ្ធមានសិទ្ធិបង្ខំភារកិច្ចរបស់គាត់ឲ្យទៅប្រកបមុខរបររកស៊ីនោះទេយើងឃើញថានៅក្នុងសាសនាឥស្លាមដាក់កាតព្វកិច្ចលើបរិសុទ្ធគាត់គង់តែស្រងលើជីវភាពគ្រួសាររបស់គាត់ហើយវាមិនមែនជាជំរឿទេជាកតបកិច្ចដែលគាត់ចាំបាច់ត្រូវតែបំពេញនៅក្នុងពេលដែលគាត់មិនបំពេញនៅកតបកិច្ចនេះនៅទូនាទីនេះបរិសុទ្ធជាប្តីគាត់បានប្រព្រឹត្តនៅបាបកម្មធំមានន័យថាកាលណាគាត់មិនបំពេញទូនាទីនេះបរិសុទ្ធខ្លះតែបង្ខំភារកិច្ចរបស់គាត់ឲ្យចេញទៅបង្កប់មុខរបររស់ស៊ីដើម្បីគ្រប់គ្រងគ្រួសារយើងឃើញថាគាត់មានបាបកម្មធំនៅក្នុងសាសនាឥស្លាមព្រោះរ៉ាសូលសាសឡាមបានមានសារនៅក្នុងអាដីថ្មីថាកាហ្វាប៊ីលមរ៊ីស្មានអាយុដៃអាមីយ៉ាពតមានន័យថាគ្រប់គ្រងហើយបាបកម្មរបស់បុគ្គលម្នាក់កាលណាគាត់មិនបំពេញតួនាទីមិនគ្រប់គ្រងគត់គង់ជីវភាពមិនគ្រប់គ្រងជីវភាពដល់អ្នកដែលគាត់មានភារកិច្ចត្រូវគត់គង់អញ្ចឹងនៅក្នុងគ្រួសារនេះគឺបរោះជាអ្នកដែលរ៉ាប់រងនៅពេលដែលបរោះមិនបំពេញតួនាទីមានន័យថាគាត់គឺជាអ្នកមានបាបកម្មហើយរ៉ាសូលប្រាប់ថាគ្រប់គ្រងនេះបាបកម្មរបស់គាត់ក្នុងការជួលឋានរុក្នុងការជួលទៅក្នុងនរការរបស់អល់ឡោះសុបហានូតាឡាតាមណាគាត់បោះបង់ចោលកតបកិច្ចគ្រប់គងជីវភាពដល់អ្នកដែលគាត់មានកតបកិច្ចត្រូវគ្រប់គងនេះហើយប្រសិនបើស្ត្រីជាភរិយាគាត់ស្ម័គ្រចិត្តនៅក្នុងការប្រកបមុខរបររកស៊ីខាងក្រៅដើម្បីជួយដល់គ្រួសារយើងឃើញថាវាជាប្រការល្អប្រសិនបើការងាររបស់គាត់មិនប៉ះពាល់មានន័យថាប្រសិនបើប្តីគាត់អនុញ្ញាតទី1ហើយទី2ការងាររបស់គាត់មិនប៉ះពាល់ដល់ច្បាប់ឥស្លាមបានបង្កប់មុខរបរនៅខាងក្រៅបានប្រសិនបើគ្រប់លក្ខខណ្ឌហើយលុយកាក់ដែលគាត់រកបានស្ត្រីគឺជាលុយកាក់នោះគឺជាកម្មសិទ្ធិរបស់គាត់គាត់អាចចាយវាដល់មិនចាំបាច់សុំអ៊ីសិនពីប្តីគាត់អាចឲ្យបងប្អូនរបស់គាត់ដល់មិនចាំបាច់ឆ្លងកាត់យោបល់ពីប្តីរបស់គាត់ព្រោះថាជាទ្រព្យដែលគាត់រកបានហើយគាត់អាចជួយគ្រួសារឬក៏មិនជួយគ្រួសារពីលុយរបស់គាត់នេះព្រោះវាជាញើសឈាមរបស់គាត់ប៉ុន្តែបើគាត់ចង់ដាក់ជាមួយលុយប្តីរបស់គាត់ជួយគ្រប់គ្រងគ្រួសារយើងគិតថានេះជាប្រការល្អប៉ុន្តែបើគាត់មិនចង់គឺប្តីមិនអាចបង្ខំបង្ខំគាត់បានទេហើយការគ្រប់គ្រងជីវភាពគ្រួសារជាទូនាទីរបស់ប្តីហើយវាជាបទបញ្ជារបស់អល់ឡោះសុបហានូតាឡាក៏ដូចជាបទបញ្ជារបស់រ៉ាសូលសាឡាមហើយអ្នកដែលគ្រប់គ្រងគាត់ទទួលបានផលបុណ្យធំធេងពីអល់ឡោះសុបហានូតាឡាដូចមានបញ្ជាក់នៅក្នុងអាយាមួយរ៉ាសូលបានមានប្រសាសន៍ថាឌីណារុនអំហ្វកតូហ្វីសាប៊ីលីឡាវ៉ឌីណារុនអំហ្វកតូហ្វីរ៉កាបាودينار تصدقت به على مسكين ودينار انفقته على اهلك اعظمها اجرا الذي انفقته على اهلك رواه مسلم رسول الله عليه الصلاه والسلام លើកថាលុយ1 دينار ដែលអ្នកបរិច្ចាគនៅក្នុងផ្លូវអល់ឡោះសុបហានូតាឡា1 دينار ទៀតដែលអ្នកបរិច្ចាគដើម្បីដល់ឡើងទីសកល1 دينار ទៀតដែលអ្នកបរិច្ចាគទៅលើអ្នកក្រហើយ1 دينار ដែលអ្នកចំណាយលើគ្រួសាររបស់អ្នកមួយទីឡាប់ដែលចំណាយទៅលើគ្រួសាររបស់អ្នកនោះគឺបានផលបុណ្យធំធេងជាងគេចឹងគេឃើញថានៅក្នុងអរិយនេះបញ្ជាក់ប្រាប់ថាការគ្រប់គ្រងជីវភាពគ្រួសារមិនមែនជារឿងទម្លាប់នៅក្នុងគ្រួសារឬក៏ជាប្រពៃណីទេវាជាអ៊ីបាដាតសម្រាប់យើងជាអ្នកឥស្លាមកាលណាយើងបំពេញតួនាទីនេះកាលណាបរិសុទ្ធបំពេញតួនាទីនេះ
មានន័យថាគាត់កំពុងតែបំពេញតួនាទីតាមបទបញ្ជារបស់អល់ឡោះនៅរ៉សូលហើយគាត់មានផលបុណ្យផលធេងពីអល់ឡោះសុផានៅអូតាឡាចំពោះបរិបទគាត់មិនគ្រប់គងជីវភាពគ្រួសាររបស់គាត់នៅក្នុងខណៈពេលដែលបរិបទគាត់មានចំណូលហើយគាត់មិនគ្រប់គងជីវភាពគ្រួសាររបស់គាត់ករណីនេះស្ត្រីជាភរិយាអាចយកពីទ្រព្យសម្បត្តិរបស់គាត់ដោយមិនចាំបាច់សូមអ៊ីសិនមិនចាំបាច់សូមការអនុញ្ញាតទេគាត់អាចមានសិទ្ធិយកសម្រាប់គ្រប់គងគាត់ហើយនឹងកូនរបស់គាត់ហើយនឹងរួយការចាំបាច់របស់គាត់ដូចប្រសាបរិស្រោះសសរមទីកាន់ហិនវិញអត់ច្បាស់តែគាត់បានរំលឹកប្រាប់ប្រសាសសរមដល់ស្វាមីរបស់គាត់មិនគ្រប់គងជីវភាពឲ្យគាត់បានគ្រប់គ្រាន់ពេលនោះរសោបានមានសាសទីកាន់គាត់ថាគូឌីមកយកពីគីវវឡាដេគីមានម៉ារូមានន័យថាជួអ្នកយកទ្រព្យប្តីរបស់អ្នកនៅចំនួនអាចគ្រប់គ្រាន់សម្រាប់គ្រប់គងគ្រួសាររបស់អ្នកហើយនឹងកូនរបស់អ្នកដោយអស្ចារ្យចឹងករណីនេះបរិះទាំងឡាយត្រូវចាំថានៅក្នុងខណៈពេលដែលខ្លួនមិនគ្រប់គងជីវភាពគ្រួសារឬក៏អសមត្ថភាពក្នុងការគ្រប់គងជីវភាពគ្រួសារនៅក្នុងសាសនាអ៊ីស្លាមពេលនោះគឺផ្ដល់សិទ្ធិឲ្យស្ត្រីនៅក្នុងការសូមលែងលះករណីនេះគឺស្ត្រីមានសិទ្ធិនឹងបើសិនបើបរិះមិនបំពេញតួនាទីនឹងចឹងកន្លែងនេះគឺត្រូវចាំថាការគ្រប់គងជីវភាពគ្រួសារនេះគឺជាតួនាទីរបស់យើងជាប្រុសគឺជាតួនាទីរបស់យើងគឺជាបរិះហើយប្រការចាំបាច់មួយជាតួនាទីសំខាន់មួយរបស់ប្តីដែរគឺរ៉ាប់រងលើកលៃស្នាក់នៅនិយាយឃើញថាការគ្រប់គងជីវភាពជាការចាំបាច់ហើយប្តីក៏មានតួនាទីរ៉ាប់រងលើកលៃស្នាក់នៅដែរវាជាតួនាទីរបស់បរិះដែលត្រូវបំពេញឥឡូវសូមលើបានដាក់បទវិជ្ជានេះនៅក្នុងគម្ពីរអល់កុរអានហើយតួនាទីសំខាន់មួយទៀតដែលបរិះជាប្តីចាំបាច់ត្រូវតែបំពេញចំពោះភរិយាគឺការរស់នៅជាមួយភរិយាដោយល្អប្រសើរបំផុតនៅក្នុងវិសារៈគេថាហុសនុមហាសរៈអញ្ចឹងនៅក្នុងអាយកូរ៉ានអល់ឡោះសុលឡាបានបញ្ជាក់ប្រាប់ថាវ៉ាស៊ីរូហ៊ុនបិលម៉ារូហ្វមានន័យថាជូនរួមរស់ជាមួយពួកនាងដោយល្អប្រសើរអញ្ចឹងកន្លែងនេះសួរថាការរស់នៅជាមួយគ្នាធ្វើយ៉ាងម៉េចដែលល្អបំផុតកន្លែងនេះគឺឥស្លាមបបរាដូចជាការតន់ខ្លួនទៅពាក្យសម្ដីហើយនឹងកាយវិការឬទៅធ្វើផ្សេងផ្សេងបរោះកុំអាងថាខ្លួនឯងជាមេគ្រូសាកុំអាងថាខ្លួនឯងជាអ្នកដែលត្រូវបានអល់ឡោះសុលឡាលើករំកើកឲ្យមានឋានៈលើភរិយានៅក្នុងគ្រួសារហើយព្រោះជាមនុស្សកុសខើឬប្រូតគ្រៀតចំពោះគ្រួសាររបស់គាត់ឡើយនេះគឺអត់ត្រឹមត្រូវទេនៅក្នុងគម្ពីរអល់កុរអានអល់ឡោះសុលឡាឲ្យរួមរស់ដែលល្អប្រសើរមានន័យថាត្រូវទន់ភ្លន់ចំពោះគ្រួសារត្រូវធ្វើល្អចំពោះគ្រួសារទង្វើទាំងឡាយណាដែលចាត់ទុកថាជាទង្វើល្អចំពោះភរិយារបស់គាត់គឺបរិះត្រូវធ្វើដូចមានបញ្ជាក់នៅក្នុងអតីតតារត្រូវប្រាប់ថាខៃរគុំខៃរគុំលិអះលីវ៉ាអានាខៃរគុំលិអះលីប្រសមយសាថាអ្នកដែលល្អជាងគេនេះពួកអ្នកគឺអ្នកដែលធ្វើល្អជាគេចំពោះគ្រួសាររបស់គាត់ហើយរសោបានជាប្រាប់ថាខ្ញុំគឺជាអ្នកដែលធ្វើល្អជាងគេចំពោះគ្រួសាររបស់ខ្ញុំអញ្ចឹងនៅក្នុងអតីតមួយទៀតយើងឃើញថាពេលដែលគេសួរអ៊ីសារ៉ាឌីអឡោអានហាអំពីការងាររបស់រ៉ាសូលសាឡាមនៅផ្ទះពេលនោះអ៊ីសាបានឆ្លើយថាកានយកូនុពីមេហ្នាទីអះលីហ៊ីមានថារ៉ាសូលសាឡាមនៅផ្ទះរបស់លោកលោកបម្រើគ្រួសាររបស់លោកមានថាគេការចាំបាច់មួយចំនួននៅក្នុងផ្ទះលោកជួយគ្រួសាររបស់លោកអញ្ចឹងបរោះទាំងឡាយគឺកំគិតអ្នកខ្លះគាត់គិតថាគាត់មានតួនាទីគង់គួរជួយការងារផ្ទះការងារអសមឬក៏គាត់ជាអ្នកបកែរកលុយគាត់អាចរកចំណូលបានច្រើនការងារកប៉ិកប៉ុកជួយភរិយាអត់សមកន្លែងនេះគឺអត់ត្រឹមត្រូវទេសួរថាតើមានណាគង់គួរជាងរ៉ាសូលឡោះសាសឡាមជារ៉ាសូលរបស់អាឡោះសុងឡាជាអ្នកនាំសាររបស់អាឡោះសុងឡាជាអ្នកដឹកនាំប្រទេសនៅសម័យកាលនោះនិយាយថាជាអ្នកដឹកនាំប្រទេសទាំងមូលប៉ុន្តែរ៉ាសូលឡោះសាសឡាមបម្រើគ្រួសារបបអញ្ចឹងយើងសង្កេតឃើញថាអ្នកមានខ្លះគាត់អាចជួលអ្នកបម្រើមកធ្វើការឲ្យនិយាយថាវាបាន
ប៉ុន្តែវាមិនអាចជំនួសបានទេវាឃើញថាវាអាចជំនួសការងារប៉ុន្តែពាក់ព័ន្ធនឹងផ្លូវចិត្តពាក់ព័ន្ធនឹងក្តីសប្បាយរីករាយការជួយផ្ទាល់ហើយឲ្យអ្នកដទៃមកជួយការងារគ្រួសារដល់ភរិយាគឺអត់ដូចគ្នាទេកន្លែងនេះអញ្ចឹងពេលខ្លះយើងឃើញថាយើងជាប្តីគឺត្រូវបង្កើតឲ្យមានបរិយាកាសល្អនៅក្នុងគ្រួសាររបស់យើងមានថាប្រសិនបើអាចជួយការងារគាត់បានគឺត្រូវតែជួយគាត់កុំគិតថាខ្លួនជាអ្នកដែលមានលក្ខណៈពិសេសនេះពិសេសនោះហើយមិនជួយការងារគ្រួសារកន្លែងនេះគឺមិនត្រឹមត្រូវទេនៅក្នុងសាសនាឥស្លាមហើយនៅក្នុងការរួមរស់ដែលល្អប្រសើរគឺប្តីក៏ត្រូវរក្សាកិត្តិយសភរិយាដូចអ្វីដែលសាស្ត្រកូសាលីបានលើកថាភរិយាគឺត្រូវរក្សាកិត្តិយសរបស់ខ្លួនឯងកិត្តិយសរបស់ប្តីជាប្តីក៏ដូចគ្នាហាមដាច់ខាតការផ្សព្វផ្សាយអំពីប្រការមិនល្អនៅក្នុងគ្រួសារទៅខាងក្រៅមានជាប្រាប់នៅក្នុងអតីតប្រសាទបានជាប្រាប់ថាមនុស្សដែលមានឋានៈនៅក្នុងចំណោមមនុស្សដែលមានឋានៈអាក្រក់ជាងគេនៅកាយគីយ៉ាម៉ាត់គឺបរិយាកាសរួមរស់ជាមួយភរិយារបស់គាត់ហើយភរិយាដែលរួមរស់ជាមួយប្តីរបស់គាត់ក្រៅមកគាត់ទៅផ្សព្វផ្សាយប្រការមិនល្អនឹងទៅខាងក្រៅមានន័យថារឿងអាកំបាំងគ្រួសារគាត់ទៅផ្សព្វផ្សាយនៅខាងក្រៅហើយយើងសង្កេតឃើញថានៅសម័យកាលបច្ចុប្បន្នយើងឃើញថាវាជារឿងដែលមិនល្អនៅក្នុងសាសនាឥស្លាមយើងចាត់ទុកថាមិនល្អអ្នកខ្លះដែលគាត់ផ្សព្វផ្សាយខាងក្រៅសូម្បីតែកន្លែងគេងរបស់គាត់ក្រេដេករបស់គាត់បន្ទប់ដេករបស់គាត់ជាមួយគ្រួសាររបស់គាត់ឬអ្នកខ្លះគាត់និយាយពាក្យមួយចំនួនផ្សព្វផ្សាយនៅខាងក្រៅដែលជារឿងផ្ទាល់ខ្លួននៅក្នុងគ្រួសាររបស់គាត់ចេះឃើញថានេះជាប្រការមួយចំនួនដែលទុយពីអ្វីដែលអល់ឡោះប្រើនៅក្នុងកូរ៉ានឲ្យរួមរស់ជាមួយគ្នាដោយល្អប្រសើរចេះនៅក្នុងកូរ៉ាននៅក្នុងសាសនាឥស្លាមការរួមរស់ជាមួយគ្នាដោយល្អប្រសើរការលែងលះគ្នាក៏ដោយល្អប្រសើរដែរហើយវាជាកំហុសឆ្គងនៅខ្លះនៅពេលដែលលែងលះគ្នាចាប់ផ្ដើមបរិហារភិក្ខីនេះបរិហារភិក្ខីនោះភិក្ខីខាងភរិយាបរិហារខាងប្តីភិក្ខីខាងប្តីបរិហារខាងភិក្ខីភរិយានិយាយថាចំណុចនេះគឺអត់ត្រឹមត្រូវទេនៅក្នុងសាសនាឥស្លាមបើនៅជាមួយគ្នាមានសុភមង្គលនៅជាមួយគ្នាប្រសិនបើអស់វិធីក្នុងការផ្សះផ្សាលែងលះគ្នាដោយល្អប្រសើររកដៃគូផ្សេងរៀងខ្លួនពួកគាត់តែមានសុភមង្គលអញ្ចឹងនៅក្នុងការរួមរស់ជាមួយគ្នាដែលល្អប្រសើរគឺការរក្សាប្រការអកបាំងមិនល្អពីគ្នាទៅវិញទៅមកនេះគឺស្ថិតនៅក្នុងការរួមរស់ជាមួយគ្នាដែលល្អប្រសើររស់ឡើងផ្ដាំនៅក្នុងអតីតមួយថាស្តូសូវិនសាខៃរ៉ាមានន័យថាជួបគ្នាទទួលយកបណ្ដាំរបស់ខ្ញុំក្នុងការធ្វើល្អជាមួយស្ត្រីជាភរិយាគឺថានេះជាបណ្ដាំរបស់ស្រស់សាសនាជាមួយស្វាមីទាំងឡាយជីវប្តីទាំងឡាយគឺឲ្យធ្វើល្អជាមួយភរិយារបស់គាត់អញ្ចឹងចាំបាច់ជាជាកតាបកិច្ចចាំបាច់លើយើងជាអ្នកស្រាវប្រការបំពេញជាមួយភរិយាហើយប្រការសំខាន់មួយទៀតតួនាទីស្វាមីជាមួយភរិយាដែលបានបញ្ជាក់ប្រាប់រួចគាត់គឺជាអ្នកគ្រប់គ្រងលើគ្រួសារជាអ្នករ៉ាប់រងលើគ្រួសារហើយគាត់មិនត្រូវបង្កផលប៉ះពាល់ដល់គ្រួសារគាត់នោះទេនៅក្នុងអតីតស្រាវជាប្រាប់ថាឡើបារតឬឡើវិរតចេះនៅការនិយាយថាគាត់បកកោផផលគ្រួសារយ៉ាងម៉េចអ្នកខ្លះគាត់ប្រើពាក្យអសុរោះអ្នកខ្លះគាត់ជាប្រមាថភរិយាឬជាប្រមាថរហូតដល់ឪពុកម្ដាយភរិយាឬសាច់ញាតិគាត់ទៀតនិយាយថានេះជាទង្វើអសីលធម៌ដែលគេហាមឃាត់សម្បីតែជាមួយនឹងមនុស្សទូទៅមិនថាអ្នកឥស្លាមឬអ្នកមិនឥស្លាមកុំថាឡើយជាមួយមនុស្សដែលរស់នៅជិតជាមួយយើងអញ្ចឹងកន្លែងនេះគឺការហាមឃាត់គឺមានលក្ខណៈផ្លូវជាតិអញ្ចឹងចាំបាច់ត្រូវតែផ្ដល់ការគោរពឬលើកពីនេះអ្នកខ្លះអត់ឈានដល់ការបកអំពើហិង្សានៅក្នុងគ្រួសារដូចខ្លះគឺគាត់បំពេញមិនត្រឹមតែមិនបំពេញតួនាទីជាមួយគ្រួសារហើយគាត់ថែមទាំងបង្កផលប៉ះពាល់ដល់គ្រួសារតាមរយៈអំពើហិង្សាផ្សេងៗដល់គ្រួសារទៀតតែចំណុចនេះគឺជាប្រការដែលត្រូវបានអនុវត្តនៅក្នុងសាសនាឥស្លាមមកយើងគឺថាឥស្លាមអនុញ្ញាតឲ្យអប់រំទេវតាទីទួចំពោះភរិយា
ប៉ុន្តែមិនអនុញ្ញាតឲ្យបកកធ្វើហិង្សានៅក្នុងគ្រួសារទេអញ្ចឹងចំណុចនេះគឺស្វាមីទាំងឡាយប្តីទាំងឡាយគឺចាំបាច់ត្រូវតែស្វែងយល់ពាក់ព័ន្ធនឹងបញ្ហានេះបញ្ហាសំខាន់មួយដែលយើងចាំបាច់ត្រូវស្វែងយល់គឺឃើញថាជាទូទៅភាពអយុត្តិធម៌ឬការបែកបាក់នៅក្នុងគ្រួសារកើតឡើងតែកើតមានដោយសារមូលហេតុដើមគឺដោយសារទង្វើអយុត្តិធម៌ពីភាគីណាមួយក្នុងចំណោមភាគីទាំងពីរហ្នឹងបើយើងពិនិត្យមើលថាប្តីគាត់ពេលខ្លះអត់បំពេញតួនាទីចំពោះគ្រួសារដែរហើយគាត់ចង់ឲ្យភរិយារបស់គាត់បំពេញតួនាទីចំពោះគាត់ឲ្យបានអត់ខ្ចោះ 100% ខណៈពេលដែលខ្លួនឯងអត់បំពេញតួនាទីទេហើយសួរថាតើកន្លែងនេះអាចទៅរួចយ៉ាងម៉េចនិយាយថានៅក្នុងកូរ៉ានអល់ឡោះសម្រាប់បញ្ជាក់ប្រាប់ថាទង្វើល្អត្រូវបានតបស្នងវិញដោយភាពល្អប្រសើរចុះបើគាត់មិនធ្វើល្អចំពោះគ្រួសាររបស់គាត់ហើយគាត់នៅចង់ឲ្យគ្រួសាររបស់គាត់ធ្វើល្អចំពោះគាត់យ៉ាងម៉េចហើយភរិយាខ្លះក៏ជាងដែរគាត់មិនបំពេញតួនាទីចំពោះស្វាមីរបស់គាត់ហើយគាត់ទៀមទាឲ្យស្វាមីរបស់គាត់បំពេញតួនាទីឲ្យបានល្អប្រសើរជាពួកគាត់ឲ្យបាន 100% និយាយឃើញថានេះជាចំណុចអយុត្តិធម៌ហើយនិយាយឃើញថាស្តង់ដារ2សម្រាប់ខ្លួនឯងស្តង់ដារផ្សេងហើយសម្រាប់អ្នកដទៃគឺស្តង់ដារផ្សេងតែចំណុចនេះហើយជាចំណុចដែលស្រាមហាំខាត់ហើយវាជាចំណុចចាប់ដើមនៃការបែកបាក់ប៉ះសិនបើគ្រួសារមានស្ថានភាពនេះថានៅក្នុងស្ថានភាពនេះអញ្ចឹងយើងមុននឹងសម្លឹងមើលទៅលើកង្វះខាតរបស់ភរិយាយើងត្រូវសម្លឹងមើលកង្វះខាតរបស់ខ្លួនឯងព្រោះយើងជាបរិសុទ្ធយើងមានតួនាទីធំនៅក្នុងគ្រួសារតើយើងបានបំពេញគ្រប់ជ្រុងជ្រោយហើយឬនៅយើងមានខ្វះខាតអីចំណុចអីខ្លះដែលយើងខ្វះខាតហើយមានបញ្ហាទេដែលយើងសួរភរិយារបស់យើងថាតើគឺមើលឃើញចំណុចខ្វះខាតអីខ្លះពីខ្លួនដើម្បីយើងកែតម្រូវហើយក្រោយមកទៀតបើយើងឃើញកង្វះខាតពីភរិយារបស់យើងយើងខ្វះយើងកែតម្រូវគាត់វិញអញ្ចឹងចំណុចនេះនឹងធ្វើឲ្យការរស់នៅក្នុងគ្រួសារមានលក្ខណៈអបសារប៉ុន្តែការមិនច្បាស់លាស់ជាមួយគ្នាហើយទៀមទាតែពីភាគីម្ខាងឲ្យធ្វើត្រឹមត្រូវហើយភាគីម្ខាងទៀតមិនអនុវត្តត្រឹមត្រូវនោះយើងឃើញថានេះជាមូលហេតុចម្បងនៅក្នុងគ្រួសារដែលអាចនាំឲ្យមានការបែកបាក់ដែលអាចនាំឲ្យមានការបែកបាក់នៅក្នុងគ្រួសារចឹងនៅក្នុងនាទីដ៏ខ្លីខ្ញុំសូមរំលឹកដល់សង្ខេបដោយតែប៉ុណ្ណឹងដោយសារពេលវេលាយើងកាន់តែខិតជិតហើយសូមអរគុណសាឡឡោអាឡានាប៊ីណាមុហាម៉ាត់វ៉ាឡាអាលីវ៉ាសាហ៊ីអ៊ីស្មាអ៊ីលអរគុណលោកអរគុណច្រើនអរគុណច្រើនសម្រាប់ចំពោះការបកស្រាយនៅទួលទីបងបរោះចំពោះពីរបស់គាត់ទេឃើញថាមានចំណុចតាមតាមការស្ដាប់របស់ខ្ញុំហើយបងប្អូនក៏ទទួលបានដូចគ្នាតែចំណុចដែលខ្ញុំចាប់អារម្មណ៍មែនទែនគឺមានគឺចំណុចការទួលទីក្នុងការផ្គត់ផ្គង់ចឹងយើងសង្កេតឃើញថាការផ្គត់ផ្គង់គ្រួសារវាជាទួលទីរបស់បរោះចឹងហើយរហូតដាក់ថាវាជាអីបាទវាជាទង្វើដែលយើងធ្វើទៅទទួលបានផលបុណ្យអំពីអល់ឡោះជាម្ចាស់ផងចឹងវាជាចំណុចមួយសំខាន់មែនទែនវាជាការទទួលខុសត្រូវមួយធំដែលតម្រូវឲ្យឬក៏ទាមទារឲ្យបរិសុទ្ធជាស្វាមីឬទាំងអស់យកចិត្តទុកដាក់ចំពោះចំណុចនេះមែនទែនជាវិញថាអូការលើកឡើងហ្នឹងប្រពន្ធខ្ញុំគាត់ចេះរស់ស៊ីដល់ខ្លួនឯងខ្ញុំមិនបាច់ខ្វល់ទេគឺខ្ញុំចាំតែដេកស៊ីយ៉ាវាបែបនេះវាអាចថាក្នុងការរស់នៅដល់ការយល់ទល់ពោះពីសំណាក់ភរិយារបស់គាត់អាចនៅបានក៏ប៉ុន្តែយើងបាត់ទៀតជាមានបង្គោលនៅក្នុងគ្រួសារក្នុងនាមជាបរិសុទ្ធហើយអល់ឡោះបង្កើតយើងមកជាបរិសុទ្ធដែលអ្នកមានតួនាទីដែលយើងទម្លាក់តួនាទីនោះទៅឲ្យអ្នកផ្សេងវិញអាហ្នឹងយើងខ្ញុំជឿថាយើងពិចារណាខ្លួនឯងតែយើងគួរនៅជាភេទបរិសុទ្ធទៀតទេនៅពេលដែលយើងទម្លាក់បែបនេះការឡើងនេះមិនមែនសម្រាប់ទៅលើអ្នកណាក៏មានការងារក៏អសមត្ថភាពឬអាចធ្វើការបាននោះករណីពិសេសអញ្ចឹ
ាងកាលណាកាលនេះសេះមានបញ្ហាទេវិជ្ជាយុទ្ធនឹងជាការមនោសចេតនារបស់ភិយារបស់គាត់អាហ្នឹងវាអត់អីទេតែដូចឡែកអ្នកខ្លះគាត់ថាខ្ញុំសំណាងណាគឺបានប្រពន្ធមកគឺខ្ញុំមិនបាច់ធ្វើអីតែម្ដងគឺខ្ញុំចាំតែដេកស៊ីចាំតែទទួលផលទៅនេះមិនមែនជាអ្វីដែលឥស្លាមគាត់ប្រានោះទេហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍ដែរគឺការជួយការងារគ្នានៅក្នុងគ្រួសារដែលឧស្សាហ៍បានលើកឡើងហើយឧស្សាហ៍បានបញ្ជាក់ថាសម្បីតែជាករណីយើងមូហាម៉ាត់សុលឡោះអាឡៃវ៉ាសឡាំក៏លោកតែងតែជួយបំពេញការងារឬក៏ធ្វើការងារផ្ទះរបស់លោករហូតដល់ពេលដល់មកទូសម្បាយ៉ាងដល់មកទូស្លាប់គាត់ចេញទៅស្លាប់អញ្ចឹងចំណុចនេះខ្ញុំមកសង្កេតឃើញនៅក្នុងការរស់នៅនៃសង្គមរបស់យើងខ្លះខាងបរោះគាត់ប្រកាន់ថាការងារហ្នឹងជាការងាររបស់ស្រីទេប្រសិនបើយើងជាបរោះតែជាបរោះពិតយើងអត់ត្រូវធ្វើកិច្ចការអស់ទៅនឹងទេដូចជាការជួយការងារក្នុងផ្ទះខ្លះធ្វើនេះធ្វើនោះជួយការដូចជាការជួយការចំអិនអាហារខ្លះសម្រាប់គ្រួសារឬក៏ការជួយមើលកូនចៅក្នុងពេលដែលភរិយាគាត់រវល់អីផ្សេងៗហ្នឹងគាត់ថាកាលណាយើងធ្វើប្រការហ្នឹងទៅអានេះតាមដែលខ្ញុំដឹងថាអាចបន្តទៅទេអញ្ចឹងណាក៏មិនតែមានលក្ខណៈអ្នកធ្វើអ្នកដែលប្រកាន់ជំនាញទំនាក់ទំនងបែបហ្នឹងគាត់ថាគឺបរោះហ្នឹងអង្គុយចាំតែលើកអីលើតុបាយដល់មកមកគឺលើកបាយមកដាក់បងបែបនេះខ្ញុំគិតថាពុយមើលទៅក្នុងជីវិតរបស់របស់ជាតិយើងរបស់សម្ឡោះរបស់លោកជាថ្នាក់ដឹកនាំកំពូលបើគិតពីរបបបើគិតពីដំណែងបើគិតពីអំណាចបើគិតពីការទទួលខុសត្រូវប្រហែលជាមិនមានតាមម្នាក់មានការទទួលខុសត្រូវនៃការរហូតដូចមើលទេតែបើទោះជាទួលនទីបើទោះជាការមានចិត្តរបស់លោកតាមនេះក៏នឹងមានសេចក្តីរាយការណ៍មកបញ្ជាក់ថាលោកបានជួយក្រុមគ្រួសាររបស់លោកក្នុងកិច្ចការផ្ទះរបស់ពួកគាត់គឺវាជារឿងមួយដែលពិសេសសាស្ត្រស្នាមនេះដែលថាអនុវត្តតាមសំណាស់អនុវត្តតាមនីតិរបស់ជាករីមូហាម៉ាត់សុលឡោះអាឡៃវ៉ាសឡាំគួរលោកចិត្តប្រាក់គួរពិចារណាឡើងវិញចំណុចនេះចំណុចដែលថាខ្ញុំអត់ហ៊ានជួយក្រុមគ្រួសារពេលខ្លះមកគាត់ថាគាត់មានចិត្តដែរចង់ជួយខ្លះដែរក៏ប៉ុន្តែអាចជួយទៅវានាំឲ្យបាត់ភាពជាបរិបទរបស់គាត់វាទៅជាចេះវិញប្រភេទដែលគាត់ធ្វើរឿងត្រូវធ្វើរឿងដែលល្អជួយក្រុមគ្រួសាររបស់គាត់គាត់ភ័យខ្លាចបាត់ភាពជាបរិបទជាកិច្ចការថាជាលក្ខណៈសម្បត្តិរបស់បរិបទដែលត្រឹមត្រូវនេះមិនមែនជាលក្ខណៈត្រឹមត្រូវទេប្រសិនបើយើងពិនិត្យមើលឡើងវិញយើងអស់គ្នាតែវាជារឿងល្អហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍ដែរនោះគឺឧស្សាហ៍បានលើកឡើងថាជួនកាលយើងជាអ្នកមានយើងជាអ្នកដែលមានសេដ្ឋកិច្ចអាចមានចំណូលច្រើនអាចជួលអ្នកបម្រើឬក៏អ្នកដែលជួយការងារផ្ទះអស់ជ្រាយយើងអាចជួល5អ្នកតែវានៅតែមិនស្មើនឹងការជួលរបស់យើងពេលខ្លះមកมันជារឿងធំដុំទេគាត់តែជួយដូចថាទៅជួយនេះជួយនោះគាត់បន្តិចបន្តួចតែជាខ្លឹមសារជាអត្តន័យនៃការសម្រាប់ផ្ដល់ឲ្យគាត់ជាភារកិច្ចនេះគាត់ជាមានតម្លៃធំធេងខ្ញុំជឿថាបងប្អូនទាំងអស់គ្នាដែលមានជីវិតគូមានជីវិតជាស្វាមីភរិយាច្បាស់ជាយល់ច្បាស់នៅចំណុចនេះព្រោះពេលខ្លះមកមានមិនមែនការជួយនឹងជាតម្លៃសម្រាប់គាត់ទេគាត់មើលពីចិត្តមើលពីការយកចិត្តទុកដាក់មើលពីការខ្វាយខ្វល់ចំពោះគាត់ច្រើនជាងអំពើដែលយើងធ្វើជួយកាលជួយដងទឹកគាត់មួយកែវឲ្យទឹកឲ្យគាត់មួយកែវឬក៏មួយផ្កាដើម្បីធ្វើជាអាហារធ្វើអីមានមិនគាត់យល់អីក៏បានដែរក៏ប៉ុន្តែជាការដែលផ្ដល់នៃការយកចិត្តទុកដាក់ជាការផ្ដល់បង្ហាញនៅមនោសេតនាការស្រឡាញ់វាអាចមានន័យច្រើនជាងការជួយនោះដូចថានេះវាជារឿងមួយដែលទាំងអស់គ្នាទាំងរូបខ្ញុំផងដែរដែលជាបរិសុទ្ធដែរនេះ
ធ្វើការយកចិត្តទុកដាក់ឡើងវិញទាំងអស់គ្នាកុំឲ្យថាយើងប្រកាន់ថាខ្លាចជំនឿជាបរោះអញ្ចឹងខ្លាចថាយើងនៅបន្តការយល់បន្តការអនុវត្តនូវទស្សនៈដែលមិនត្រឹមត្រូវនេះខ្ញុំមើលនៅក្នុងអីខមមិននេះដូចជាមិនមានសំណួរអីទេហើយម៉ោងក៏ដូចជាដល់ហើយតែយើងអាចថាលើកបន្តិចបន្តួចប្រសិនបើមានសំណួរក៏ចំណុចណាដែលយើងអាចបន្តបានអឡោះចំណុចឆែកទៅដូចជាមានសំណួរទេអត់ស្ដាប់មានកូនសំណួរខ្លះថាខាងទីខាងខ្ញុំសេវាវាខោយអត់ទូតខមមិនមកយ៉ាងម៉េចអីមិនហើយមកទៅដូចជាខមមិនដូចអត់មានជាសំណួរទេហ្នឹងណាខ្ញុំសូមសូមយកបន្តិចស្មានតែថាបងប្អូនយើងគាត់អាចបានដេសេទៅចូលសំណួរក្នុងកម្មវិធីរបស់យើងគាត់ផ្ញើចាយចាក់ដៃជនណាសូមឆ្លើយឬក៏សូមដូរយោបល់បន្តិចមានបញ្ហាគាត់បានសួរថាបើសិនជាប្តីចុះចេញពីផ្ទះដោយមិនបានលែងរះភរិយាទេក៏ប៉ុន្តែហើយក៏មិនបានផ្ដាល់ណាស់ប្រកាសគុតពូជាដែរតាមគាត់មានបាបកម្មដែរទេករណីនេះមួយទៀតហើយចំណាយភរិយាតើត្រូវធ្វើដូចម្តេចប្រសិនបើគាត់ចង់លែងអ្នកដែរមានរូបមានការលើកឡើងពីចំនួនហ្នឹងណាខ្ញុំឃើញថាសំដួលនេះពាក់ព័ន្ធនឹងប្រធានបទរបស់យើងយើងសូមពេលវេលាទុកទៅណាដើម្បីបំភ្លឺគាត់អញ្ចឹងតើតើនឹងបញ្ហាដែលថាប្តីចេញពីផ្ទះហើយអត់ពុកអត់ពុតពងជីវភាពដល់ភរិយាខ្លួននោះគឺយើងឃើញថាបាបកម្មគឺមានហើយពីព្រោះយើងលើកឡើងដើមដោយសិស្សមិនសាប់តែលើកឡើងថាវាជាកត្តាប្រកែកហើយវាជាឥបាតក្នុងការគុតពងជីវភាពទៅលើប្រពន្ធប៉ុន្តែត្រង់សំណួរត្រង់ថាតើប្រពន្ធទទួលដូចម្តេចមានន័យថាក្នុងករណីថាប្តីធម្មតាគាត់មានប្តីពឹងពាក់ប្តីហើយក្នុងការរស់នៅគឺគាត់ត្រូវការពឹងពាក់ប្តីព្រោះធានាសុវត្ថិភាពសុខសេចក្តីនៅក្នុងគ្រួសារគាត់ត្រូវការប្រពន្ធជាប្តីរបស់គាត់លែងទៅបាត់ពីផ្ទះប៉ុន្តែអត់លែងលះនេះទេតែករណីនេះគាត់ប្រហែលជាគាត់ចង់សួរថាថាស្ត្រីនេះទៅធ្វើម៉េចបើសិនជាគាត់ចង់លែងលះអញ្ចឹងករណីនេះយើងឃើញថាចាក់កាត់ច្រើននៅក្នុងរួមវងនៃការសំដួលក្នុងចំណងបណ្ដាសំដួលដែលភាកច្រើននៃគាត់សួរជាពិសេសស្ត្រីពេទ្យប្រហែលជាអ្នកថាគ្រួសាររបស់គាត់មិនបានបំពេញតួនាទីដូចវ័យរបស់បានលើកឡើងក្នុងតួនាទីរបស់ប្តីដែលទទួលជាប្រពន្ធនិយាយគឺរឿងទៅហើយមិនសើនៅផ្ទះទេច្រើនណាស់គិតថាខ្លួនឯងមានតួនាទីអញ្ចឹងចេញបាក់បាក់ផ្ទះខ្ញុំគិតថាកូនលើកឡើងថា3 4ខែបើនោះក៏មានដែរជាករណីនេះប្រសិនមកស្ត្រីជួបបញ្ហានេះគឺស្ត្រីអាចទៅយកវាហុកមានន័យថាទៅនិយាយថាប្តឹងចុះប្តឹងថ្នាក់ហ្មងឥឡូវនេះយើងឃើញថាការទម្លាក់ការដឹកនាំទៅតាមភូមិត្រុកមានន័យថាតាមអាគមយើងក៏អាចទៅប្តឹងអាគមដើម្បីឲ្យដឹងថាប្តីរបស់គាត់នេះទៅយ៉ាងម៉េចព្រោះវាអត់ទាំងអាការពុតគង់ហើយមិននៅជាមួយគាត់ទៀតអញ្ចឹងប្រកាសជាត្រូវចេញផែនការនេះមានន័យថាអាគមគាត់មានតួនាទីក្នុងការផ្សះផ្សាឬក៏គាត់ហៅខាងភេកីខាងប្តីរបស់គាត់មកប្រល់ដំណឹងមកដើម្បីមកពិនិត្យគ្នាមើលថាតើចុះចេញយ៉ាងម៉េចរបៀបម៉េចពីព្រោះគេមិនអនុញ្ញាតឲ្យទុកស្ត្រីម្នាក់ត្រូវបានគេធ្វើសលឹមទៅលើទេធម្មតា
គាត់ចេញទៅបាត់ក៏ទៅរកអាផ្សេងជារឿងរបស់គាត់ក៏ប៉ុន្តែបែរទៅជាទុកគ្នានេះលេងក៏មិនលេងអាប្តីក៏គ្មានយកប្តីទីក៏បានចុះគាត់មានស្លាប់អត់បានទេអញ្ចឹងគាត់ត្រូវតែមានចិត្តក្លាហានទៅរកថ្នាក់ដឹកនាំរបស់គាត់ហើយសង្ឃឹមថាថ្នាក់ដឹកនាំគាត់នឹងមានមជ្ឈបាយដើម្បីដោះស្រាយបញ្ហានេះចឹងនេះគឺជាអ្វីដែលពាក់ព័ន្ធនឹងសំណួរដែលគាត់លើកគាត់លើកសំណួរមកនោះណាតែប្រសិនបើស្ត្រីនោះក៏អត់ទៅប្រឹងទេទោះបីប្រមាណឆ្នាំក៏ដោយនៅតែជាប្រពន្ធរបស់គេដដែលហើយប្តីរបស់គាត់នៅទៅបាត់ប្រមាណឆ្នាំរបស់គាត់ក៏ដោយក៏នៅតែជាប្តីរបស់គាត់ដដែលនេះជាករណីមួយហើយយើងឃើញថាអ្នកខ្លះគាត់ចង់យកគ្រួសារទៀតចង់យកស្ត្រីខ្លះហ្នឹងណាគាត់ចង់បានប្តីទៀតប៉ុន្តែក៏អត់ដឹងហុគមនឹងទេដល់ថ្ងៃគេមកស្ដីហ្នឹងចាប់បានសួរហុគមនឹងហុគមនឹងមានតន់ដាច់ប្តីមុនណាអញ្ចឹងអ្នកខ្លះទៅរងចាំរហូតដល់គេតឡាក់ហើយបើថានៅក្មេងរហូតដល់3ផុត3ដងស្អាតនៃការមានរដូវមានន័យថារងបងຕ້ອງ3ខែអញ្ចឹងបើបរោះខ្លះក៏ថារេមិនចាំយូរអត់បានទេគាត់ក៏ខកទៀតដែរដោយសារមិនស្វែងយល់អំពីច្បាប់អញ្ចឹងកន្លែងនេះគឺទាមទារឲ្យបងប្អូនឥស្លាមរបស់យើងដែលជាស្ត្រីពេលបើជួបបញ្ហាអ្នកដឹកនាំរបស់យើងគឺជាអ្នកដែលរោគដំណោះស្រាយព្រោះសាសនាឥស្លាមមិនត្រូវបានអនុញ្ញាតឲ្យនរណាធ្វើបំពានទៅលើគ្នាបានទេពួកស្ត្រីក៏គ្នាត្រូវការសិទ្ធិសេរីភាពត្រូវការអ្នកគ្រប់គងត្រូវការអ្នកមើលខុសត្រូវដែរអូវ៉ាឡោះអាឡាហ៍ស្លាមអัลฮัมดุลิลลาฮអរគុណច្រើនលោកសាស្ត្រាចារ្យពុការបំភ្លឺនៅសំណួរបងបងប្អូនយើងដែលគាត់ផ្ញើមកតាមរយៈអតិថិជនហើយខ្ញុំក៏សូមចូលរួមពីដែរតើតួនាងអ្វីដែលឧស្សាហ៍បានលើកឡើងបាញ់វិញគឺជាទូទៅជីវិតគ្រួសារជីវិតរបស់នៅជាស្វាមីភរិយានេះអានេះតាមបទពិសោធន៍ខ្លួនឯងនឹងតាមរយៈការអានការរៀនសូត្រពីអ្វីដែលគ្រូគ្រូទូនទួនបានឃើញឃើញថាជីវិតជាគូនេះជីវិតគ្រួសារនេះទាមទារឲ្យយើងមានការសហការគ្នាទាមទារឲ្យយើងមានការយោគយល់គ្នាខ្ពស់ទាំងក្នុងករណីដែលយើងមិនបានគត់គង់ករណីដែលយើងមិនបានយកចិត្តទុកដាក់ទេហើយយើងនៅតែទៀមទាឲ្យអ្នកឲ្យមកខាងទៀតយកចិត្តទុកដាក់មកខ្ញុំមិនសង្កត់ទៅលើបរោះឬក៏ស្ត្រីទេគាត់ថាយើងអត់បានផ្ដល់អីសោះដូចជាសាសមូសាបានលើកឡើងតែយើងជជែកទៀមទាចង់ឲ្យភាគីមកខាងទៀតបំពេញតួនាទីរបស់គាត់មកលើយើងអញ្ចឹងវាជារឿងមួយអយុត្តិធម៌ហើយកាលណាមានភាពអយុត្តិធម៌វាជាមូលហេតុមួយនាំឲ្យមានការបែកបាក់មានការប្រេះស្រាំនៅចំណងអភិភិភាចំណងជីវិតគូនេះហើយខ្ញុំក៏សូមរំលឹកផងដែរថាជារួមគឺយើងធ្វើយ៉ាងណាកុំឲ្យជីវិតអភិជានេះមានភាពអុយស្រួយពេកបាទថាបើស្ត្រីគាត់កុំថាឲ្យតែប្តីគាត់រៀងឃ្លាតទៅតិចគាត់មានសិទ្ធិអាចសំលេងសំអីបានអញ្ចឹងអាហ្នឹងវាតាមពិតវាជាសិទ្ធិអាចសំបានផងដែរយើងមើលពីសំខាន់វាស្ថានភាពជាក់ស្ដែងគាត់ដែរហើយកត់ទុនកតាបកិច្ចក្នុងការពុតគងគ្រួសារហ្នឹងវាជាទួលនីតិរបស់គាត់ហ្នឹងគាត់តែជួយការស្ថានភាពសេដ្ឋកិច្ចរបស់គាត់ស្ថានភាពចំណូលរបស់គាត់ក៏មានកម្រិតដែរជាវិញ្ញាណគាត់អ្នកខ្លះគាត់ប្រៀបធៀបចំណូលរបស់គាត់ជាមួយអ្នកផ្សេងឬក៏អ្នកក្បែរផ្ទះគាត់គេចំណូលមួយឆ្នាំមួយឆ្នាំគេដូរឡានគេដូរម៉ូតូគេដូរចេះដូរចុះតែខ្ញុំអត់មានដូរអីសោះក្នុងពេលដែលមុខរបរនិងធុរកិច្ចការងាររបស់ស្វាមីគេខុសពីស្វាមីរបស់យើងនឹងទាមទារឲ្យយើងការរស់នៅជាមួយគ្នាប្រកបដោយការយោគយល់ប្រកបដោយការស្គាល់ពីស្ថានភាពពិតរបស់គ្នាទៅវិញទៅមកជាវិញ្ញាណគេចេះតែលត់លើចង់បានឲ្យដូចអ្នកនេះចង់បានឲ្យដូចនេះផ្លេចគិតពីស្ថានភាពជាក់ស្ដែងរបស់គ្រួសាររបស់យើងហ្នឹងអស្សឡាមអាឡៃគូម
ដឡាដឡាបាទមុនសិកទៅណាអីស្មានសាមអរគុណសុទ្ធរៀងដាច់ទៅម៉េចចាបាទវិញមកលឿនអានដឡាខ្ញុំជាការចូលរួមឯសង្គមថាសិស្សមូសាចង់មកអាចមានមតិចូលរួមខ្លះដើម្បីជាការណាស់សិហាត់សម្រាប់ទាំងអស់គ្នាមូសាថាបាននៅបាទនៅណាអូខេមតិយោបល់ជាបណ្ដាំជាការរំលឹកព្រោះថាយើងចង់មកដែរចោលអាចបន្ថែមបានតិចព្រោះយើងចូលក៏រៀងយឺតដែរបាទនេះអូសាទៅហៅទៅបាទដូចជាប្រព័ន្ធអ៊ីនធឺណិតមានបញ្ហាហ្នឹងបាទចាំតិចនៅជាមើលខ្លាច់មកវិញយ៉ាអរគុណបាទអរគុណអរគុណសុំជួយស្ដាប់ពេលខ្លាច់ទៅអត់មកវិញមិនស្មានរំលឹកដល់ទៀតខ្លែងបាញ់មិញអត់ស្ដាប់អត់បានស្ដាប់ឮតែហៅស្ដាប់ទៅស្ដាប់បានទៅឡាមិញអត់លើសម្លេងបាត់សម្លេងលើលើលើដល់ហើយលោកសុកសុកខ្ញុំសាសអល់ជាណាស់ស្ញាត់ដល់ពីការចង់ចង់ហើយនៃការទីរបស់យើងដល់ទៅទៅការលើបោះសុកទៅយើងនឹងចាប់កម្មរបស់យើងដល់ឡោះយ៉ាសុំជួយអត់លើសម្លេងជិះអញ្ចឹងអីខាងខ្ញុំបាទចា៎លឺលឺតអស់សោះដែរលឺតអានរិលឺខ្លាំងតិចអលឺណលឺណអស្មានរំលឹកម្ដងទៀតចង់ឲ្យមូសាធ្វើអីគាត់អត់ស្ដាប់អត់លឺមិញណែសិលមូសាបាទអហោអាយអាចសោះសោះដែរលីផ្ដាល់អាចអាចបន្តទៅគាត់គាត់ឥឡូវលឺឲ្យសេងសេងលឺឲ្យអញ្ចឹងខ្ញុំចង់ឲ្យសាស្ត្រផ្ដល់ជាណាស់ស្ងាត់ជាការរំលឹកចុងក្រោយនៃចុងបញ្ចប់នៃកម្មវិធីរបស់យើងពីរបស់ពួកយើងអស់គ្នាដូចជាពួកយើងទាំងអស់គ្នាផងដែរតទៅនឹងប្រតិបត្តិរបស់យើងនេះណាសូមសូមអរសូមក្រុមអរគុណជាថ្មីដល់ស្ដាប់ស្មាននៅចុងបញ្ចប់នៃកម្មវិធីខ្ញុំសូមរំលឹកបរិយជីប្តីក៏ដូចជាស្ត្រីជាភរិយានៅក្នុងគ្រួសារគឺយើងត្រូវមានការអត់ធ្មត់ឲ្យបានខ្ពស់បំផុតនៅក្នុងគ្រួសារពិសេសបរិយាជប្តីយើងឃើញថានៅពេលដែលយើងដាក់ចិត្តថាចង់បង្កើតគ្រួសារជាមួយនៅប្រត្រីណាម្នាក់ពេលដែលបរិយាជប្តីដាក់ចិត្តថាចង់បង្កើតគ្រួសារជាមួយនឹងស្ត្រីណាម្នាក់គឺគាត់ជាអ្នកជ្រើសរើសស្ត្រីនោះដោយខ្លួនឯងហើយស្ត្រីគឺតាមរយៈវលីរបស់គាត់គ
ាត់ក៏នៅរឿងដូចគ្នាបរោះដែរធ្វើជាស្វាមីរបស់គាត់អញ្ចឹងយើងឃើញថាចំណុចនេះជាចំណុចចាប់ដើមនៃគ្រួសារដែលពួកគាត់ជាអ្នករើសដោយខ្លួនឯងហើយដូច្នេះក្រោយពេលដែលរើសរស់នៅជាមួយគ្នាគឺពួកគាត់គួរមានការអត់ធ្មត់ឲ្យបានខ្ពស់ពួកគាត់មើលឃើញថាល្អហើយបានសុខចិត្តទ្រាំរស់នៅជាមួយគ្នាសុខចិត្តចាប់ដៃគូជាមួយគ្នាតាំងពីចំណុចចាប់ដើមអញ្ចឹងក្រោយពេលដែលរួមរស់ជាមួយគ្នាក៏ត្រូវមានការអត់ធ្មត់កុំដោយសារបញ្ហាបន្តិចបន្តួចនាំឲ្យគ្រួសារមានការបែកបាក់និយាយថាការបែកបាក់គ្រួសារគឺជារឿងមិនល្អមួយនៅក្នុងសាសនាឥស្លាមព្រោះវាជាអតិពលអវិជ្ជមានទៅលើគ្រួសារពិសេសគឺទៅលើកូនចៅនិយាយថាកូនចៅអាចបាត់បង់ភាពកក់ក្ដៅកូនចៅអាចបាត់បង់អ្នកថែរក្សាដែលមានលក្ខណៈល្អប្រសើរជាងការអាចអ្នកផ្សេងថែរក្សាប៉ុន្តែមិនល្អប្រសើរដូចជាឪពុកម្ដាយរបស់គាត់ទេអញ្ចឹងខ្ញុំសូមផ្ដាំទៅបរោះជីប្ដីយើងជាមេគ្រួសារគឺត្រូវមានការអត់ធ្មត់ឲ្យបានពូកំផុតហើយស្ត្រីក៏អញ្ចឹងដែរគឺស្ត្រីខ្លះគឺគាត់មានបញ្ហាបន្តិចបន្តួចគឺគាត់សុំប្តីគាត់លែងលះហើយយើងឃើញថាការសុំប្តីលែងលះនៅក្នុងសាសនាឥស្លាមប្រសិនបើគ្មានមូលហេតុស្របច្បាប់ទេវាជាបាបកម្មធំនៅក្នុងអង្គការរបស់សាសនាបានប្រាប់ថាអាយុមរអះតលបតហ្សូជីហតតឡាកមិនហ្គៃរីបាបស្ផហរ៉ាមុនអាឡៃហារ៉ៃហតលជិនណាស្រាប់មានសាថាស្ត្រីទាំងឡាយណាដែលសុំប្តីលែងលះដោយគ្មានមូលហេតុត្រឹមត្រូវនោះគាត់ហារ៉ាមក្នុងការចូលសួគ៌ារបស់អាឡោះស៊ុបហានាហូវតាឡាអញ្ចឹងស្ត្រីគឺកុំតក់កហល់នៅក្នុងការសុំលែងលះយើងឃើញថាដោយសារស្ត្រីពេលខ្លះគឺគាត់លឿននៅក្នុងការសុំលែងហើយបរោះជាប្តីខ្លះពេលខ្លះចង់ឈ្នះលែងតាមភរិយាអញ្ចឹងជាលទ្ធផលគឺអាចនាំឲ្យគ្រួសារមានការបែកបាក់អញ្ចឹងបរោះជាប្តីដែលជាមេគ្រួសារត្រូវមានការអត់ធ្មត់ខ្ពស់បំផុតទៅក្នុងបញ្ហាហ្នឹងហើយស្ត្រីក៏ត្រូវមានការអត់ធ្មត់នៅក្នុងគ្រួសារដែរដើម្បីគ្រួសារគឺមានលក្ខណៈល្អប្រសើរសាឡឡោអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអ៊ីជម៉ាអ៊ីសាឡឡោអាឡៃហ៊ីវ៉ាសាឡាមអរគុណច្រើនអ្នកសាស្ត្រចំពោះអាឡាសាហាត់ដែលមានតម្លៃហើយឃើញថាសាស្ត្រសាស្ត្រនេះទៅមុនហើយប្រហែលជាមិនមកវិញទេព្រោះសេវាវារអរអួលអញ្ចឹងក៏សូមអភ័យទោសចំពោះបងប្អូនទាំងអស់គ្នាផងដែរហើយជាចុងក្រោយសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់ដែលជួយជួយមានតម្លៃក្នុងការតាមដានស្ដាប់នៃកម្មវិធីបកស្រាយគុំច្បាប់របស់យើងនេះហើយក៏សូមថ្លែងអំណរគុណចំពោះសាស្ត្រនឹងជួនជួនទាំងអស់ដែលចូលរួមក្នុងការធ្វើកម្មវិធីបានប្រព្រឹត្តទៅដោយតាំងពីដើមមករហូតបច្ចុប្បន្នបើទោះជាមានបញ្ហាបច្ចេកទេសខ្លះខ្លះក៏ប៉ុន្តែយើងគិតថាវាជាប្រការមួយដែលយើងអាចលັດជាលទ្ធភាពដែលយើងអាចធ្វើបានតែត្រឹមហ្នឹងអញ្ចឹងក៏សូមមកអបសូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាប្រសិនបើមានភាពអរឬក៏សំឡេងអត់ច្បាស់ឬក៏មានបញ្ហាអសកម្មត្រង់ចំណុចណាមួយដែលវាអាចនិយាយថាវាលើសពីលទ្ធភាពរបស់ពួកយើងប្រឹងប្រែងហើយក៏មិនតែវាបានតែប៉ុណ្្នឹងណាសង្ឃឹមថាពេលខាងមុខយើងនឹងអាចយាមធ្វើឲ្យកាន់តែល្អជាងនេះហើយក៏សង្ឃឹមថានៅពេលខាងមុខយើងនឹងមានប្រធានបទផ្សេងៗទៀតដើម្បីយកមកចែករំលែកជូនបងប្អូនទាំងអស់គ្នាជាចំណេះដឹងពាក់ព័ន្ធនឹងច្បាប់នៃសាសនាឥស្លាមរបស់យើងព្រោះថាការនិសូតមានដែនកំណត់មិនមានពេលណាមួយត្រូវបញ្ចប់ទេគឺអូអល់ហាំឌីលឡាហ៍សាសមកវិញហើយអឺសាឡាយើងនឹងបញ្ចប់កម្មវិធីរបស់យើងប៉ុណ្នេះហើយជាចុងក្រោយក៏សូមទូអរព្រះអល់ឡោះសុបហានវតាឡាឲ្យថែរក្សាយើងទាំងអស់គ្នានិងថែរក្សាក្រុមគ្រួសារយើងទាំងអស់គ្នាអំពីប្រការអាក្រក់ទាំងឡាយនិងសូមឲ្យអល់ឡោះសុបហានវតាឡាផ្ដល់នៅក្រុមគ្រួសាររបស់យើងគ្រប់គ្នានៅការដុតស្លាញ់នៅការនៅមនោសញ្ចេតនាល្អរបៀបគ្នានឹងគ្នាដើម្បីជាមលប់ដើម្បីជា
ជាទីពឹងសម្រាប់កូនចៅរបស់យើងគ្រប់គ្រប់គ្នានៅក្នុងគ្រប់ក្រុមគ្រួសារក៏សូមបកស្រាយរបស់យើងក៏សូមតែបច្ច័កតែត្រឹមនេះអស្ចារ្យអល់ឡោះម៉ាប៊ីហាំឌីកាឈាដអឡាអ៊ីឡាហ៊ីឡាអន្តាសូវរវ៉ាឌីឡៃ